ជាងងដងវាយដបរិសនមកក្នុងវិហារនៃព្រះអង្គហើយយើងថ្វាយចំពោះព្រះអង្គគ្រប់ទាំងដងវាយនៃការអរដល់ព្រះគុណហើយយើងថ្វាយចំពោះព្រះអង្គគ្រប់ទាំងដងវាយនៃក្តីអំណរយើងនាំដងវាយដបរិសនមកក្នុងវិហារនៃព្រះអង្គអាមែនយើងនាំដងវាយដបរិសនមកក្នុងវិហារនៃព្រះអង្គហើយយើងថ្វាយចំពោះព្រះអង្គគ្រប់ទាំងដងវាយនៃការអរដល់ព្រះគុណហើយយើងថ្វាយចំពោះព្រះអង្គគ្រប់ទាំងដងវាយនៃក្តីអំណរវាយចំពោះព្រះអង្គគ្រប់ទាំងដងវាយនៃការអរដល់ព្រះគុណហើយយើងថ្វាយចំពោះព្រះអង្គគ្រប់ទាំងដងវាយនៃក្តីអំណរគ្រប់ទាំងដងវាយនៃក្តីអំណរមែនបងប្អូនបានដាក់ដងវាយហើយមានអំណរទេមានមែនអរគុណព្រះអង្គហើយយើងនឹងអធិដ្ឋានជាមួយនឹងខ្ញុំសម្រាប់ការដាក់ប្រាក់ដងវាយផងដែរព្រះម្ចាស់ទុំគុំពជាអរគុណទ្រង់សម្រាប់ឱកាសនេះដែលយើងខ្ញុំទាំងអស់គ្នាក៏មានប្រាក់ដងវាយព្រះអង្គសម្រាប់ថ្វាយនៅក្នុងការដែលជួយដល់ព្រះវិហារដើម្បីរីកចម្រើនតទៅមុខទៀតព្រះអង្គសូមប្រងបានចាត់នឹងប្រាក់ដងវាយនេះឲ្យប្រកបទៅតាមអ្វីដែលព្រះអង្គសពហាតីផងដែរព្រះអង្គហើយសូមប្រងបានប្រទានពរដល់បងប្អូនរបស់យើងព្រះអង្គអើយទោះបីគាត់មានឬក៏គាត់មិនមានប៉ុន្តែដួងចិត្តរបស់គាត់បានថ្វាយដល់ព្រះអង្គហើយយើងខ្ញុំពិតជាអរគុណហើយពិតជាចង់សរសើរតម្កើងព្រះអង្គទាំងការច្រៀងការសរសើរទាំងការដាក់ប្រាក់ដង្វាយហើយបន្តទៀតយើងខ្ញុំនឹងសិក្សាព្រះបន្ទូលព្រះអង្គជាមួយនឹងគ្នាដូច្នេះហើយព្រះអង្គអើយទុំគុំពិតជាអរគុណទ្រង់ហើយពិតជាឆ្លាញ់ទ្រង់ព្រះអង្គសូមប្រងអភិធានពរដល់បងប្អូនហើយសូមថ្វាយដាក់ប្រាក់ដង្វាយនេះនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គហើយយើងនឹងបន្តទៀតខ្ញុំបន្តទៀតបានទេបងប្អូនបានបាទបើសិនជាបងប្អូនថាអត់បានក៏ត្រូវតែបានដែរអញ្ចឹងយើងនឹងមកដល់ការអានកំពីហើយនឹងមានបងប្អូនស្រីម្នាក់គាត់នឹងឡើងមកអានហើយដូច្នេះខ្ញុំគិតថាចង់ឲ្យបងប្អូនបានអានមកខម្នាក់បងស្រីតែគាត់ត្រូវឡើងអានមកខហើយយើងនឹងអានមកខដូច្នេះសូមបានត្រៀមកាពីផងដែរនៅក្នុងម៉ាថាយចំពុក6ខ7ដល់ខ15អរគុណព្រះអង្គសូមអញ្ជើញដល់បងស្រីនុចដើម្បីឡើងមកអានព្រះបន្ទូលព្រះអង្គគុនព្រះអង្គនឹងសូមជម្រាបសួរដល់លោកគ្រូនិងម៉ាក់យាយនិងបងបងនៅក្នុង ECC ទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំមានឯកសិទ្ធដែលបានមកឡើងអានព្រះបន្ទូលព្រះអង្គនៅម៉ាថាយជំពូក6ខ7ដល់ខ15អញ្ចឹងអបងបងអានម្នាក់មួយខខ្ញុំអានមួយខបងបងអានមួយខអញ្ចឹងចាប់ផ្ដើមទាំងអស់គ្នា
ម៉ាថាយចំពោះ6ខ7ហើយកាលណាអតិថាននោះកុំឲ្យពោពាអត់ប្រយោជន៍ផ្ទួនផ្ទួនដោយពួកសាសដតីឡើយត្បិតគេស្មានថាព្រះទ្រង់នឹងស្ដាប់គេដោយគេពោពាជាច្រើនកុំឲ្យអ្នករួមគ្នាធ្វើដូចគេឡើយបើព្រះវរបញ្ញានៃអ្នកទ្រង់ជឿនៅរបស់អ្វីដែលអ្នកត្រូវការមុនតែអ្នកសូមផងខ9ដូច្នេះចូលអធិស្ឋានបែបយ៉ាងនេះវិញថាអោព្រះវរបិតានៃយើងខ្ញុំដែលគង់នៅស្ថានសួគ៌អើយសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធសូមឲ្យរាជទ្រង់បានមកដល់សូមឲ្យព្រះហឫទ័យទ្រង់បានសម្រេចនៅផែនដីដូចនៅស្ថានសួគ៌ដែរខ11សូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសសេចក្តីកំហុសរបស់យើងខ្ញុំលោកជាយើងខ្ញុំបានអត់ទោសដល់បងអ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរខ13សូមគំនាំយើងខ្ញុំទៅក្នុងសេចក្តីល្បួងឡើយតែសូមប្រោសឲ្យយើងខ្ញុំរួចពីសេចក្តីអាក្រក់វិញបាត់រីប្រជាស្ដានិងស្រីល្អជារបស់ផងទ្រង់នៅអស់កលជានិច្ចអាមែនបាត់បាត់បាត់អ្នករាល់គ្នាអត់ទោសចំពោះការរំលងច្បាប់តែមនុស្សលោកប្រព្រឹត្តធ្វើនោះព្រះវរបិតានៃអ្នកតែគង់នៅស្ថានសួគ៌ទ្រង់នឹងអត់ទោសឲ្យអ្នករាល់គ្នាដែរខ15សូមអានទាំងអស់គ្នាតែបើអ្នករាល់គ្នាមិនអត់ទោសចំពោះការរំលងច្បាប់ឲ្យគេទេនោះព្រះវរបិតានៃអ្នកទ្រង់ក៏មិនអត់ទោសចំពោះការរំលងច្បាប់ដែលអ្នករាល់គ្នាប្រព្រឹត្តធ្វើដែរចាសសូមអរគុណដល់បងស្រីសម្រាប់ការអានព្រះបន្ទូលព្រះអង្គយ៉ាងពិរោះអរគុណព្រះអង្គហើយយើងនឹងបន្តទៅជាមួយគ្នាអូខ្ញុំមានសំណួរមួយបងប្អូនមានអំណរមែនអាមែនហើយកម្មវិធីយើងជាបន្តយើងនឹងមកដល់ការស្ដាប់ព្រះបន្ទូលព្រះអង្គបងប្អូនណាខ្លះបានត្រៀមបិចត្រៀមសភៅអូបាទត្រៀមច្រើនត្រៀមច្រើនមែនតើបាទល្អមែនតើហើយដើម្បីយើងចងចាំបានយូរមានតែយើងកត់បិចខ្លីមែនប៉ុន្តែវែងជាងការចងចាំរបស់យើងអីមែនអរគុណព្រះអង្គហើយយើងនឹងជួបនឹងលោកគ្រូម្នាក់ដែលគាត់តែងតែចែកចាយរាល់អាទិត្យហើយគាត់គឺជាម្នាក់ដែលពេញទៅដោយសេចក្តីស្រឡាញ់ហើយការលះបង់ជាច្រើនដែលគាត់បានធ្វើជាមួយនឹងព្រះអង្គហើយនៅថ្ងៃនេះយើងនឹងស្ដាប់អំពីអ្វីដែលគាត់ចែកចាយខ្ញុំជឿថានឹងជួយលើកទឹកចិត្តបងប្អូនហើយនឹងចម្រើនសេចក្តីជំនឿដូច្នេះដើម្បីជាកិច្ចស្វាគមន៍ហើយដើម្បីនឹងជួយអបអរជួយសាទរខ្ញុំគឺសូមបានជួយទេដៃហើយសូមអញ្ជើញដល់លោកគ្រូកូនីលីគុណលោកគ្រូលីហុងសម្រាប់ការទេសនាយ៉ាងអស្ចារ្យអតិថិណាអស្ចារ្យដែរលោកគ្រូលីហុងហើយជម្រាបសួរបងប្អូនអស់គ្នាជម្រាបសួរម៉ាក់យាយជម្រាបសួរពុនខ្ញុំពុនគេហើយនិងប្អូនខ្ញុំទាំងអស់ប្រពន្ធមានប្រពន្ធខ្លួនឯងប្រពន្ធគេដល់ពេលប្អូនប្អូនទាំងអស់ហ្នឹងអត់មានខុសគ្នាសម្រាប់ថ្ងៃនេះគឺខ្ញុំសង្កេតឃើញថាពួកយើងមានអំណរខ្លាំងនៅក្នុងការថ្វាយគុំព្រះអង្គហើយជាពិសេសនៅពេលដែលអ្នកដឹកនាំជំរាបបាននាំយើងទៅកាន់បទទី3
ធ្វើឲ្យខ្ញុំមានការប៉ះពាល់ខ្លាំងហើយខ្ញុំជឿបងប្អូនក៏ប៉ះពាល់ខ្លាំងដែរហើយនៅថ្ងៃនេះព្រះបន្ទូលគឺមកដល់បងប្អូនទាំងអស់គ្នាបងចង់ឲ្យបងប្អូនដឹងថារាជព្រះអង្គនៅក្បែរយើងទេខោតាមជំហានពីយើងឯងភាសាអង់គ្លេសថា God's Kingdom ហើយភាសាខ្មែរចង់ប្រាប់បងប្អូនថានគរព្រះគឺនៅក្បែរយើងបកោខោគ្នាតាមជំហានចូលនគរព្រះតែខោគ្នាតាមជំហានដូចគ្នាចូលក្នុងលោកិយដូចគ្នាអញ្ចឹងមុននឹងយើងចូលទៅកាន់មេរៀនផផងយើងផងដែរសូមឲ្យបងប្អូនមកជំរាបទិដ្ឋានជាមួយខ្ញុំខ្ញុំសូមចង់ឲ្យបងប្អូនមកទិដ្ឋាននៅក្លៀងទាំងអស់គ្នាឱព្រះបិតាតោះ1 2 3ឱព្រះបិតាដែលគង់នៅស្ថានសួគ៌អើយសូមឲ្យនាមទ្រង់បានបរិសុទ្ធសូមឲ្យរាជទ្រង់បានមកដល់សូមឲ្យហារតីទ្រង់បានសម្រេចនៅផែនដីដូចនៅស្ថានសួគ៌ដែរសូមប្រទានហាដីយើងត្រូវសូមអត់ទោសសេចក្តីកំហុសរបស់យើងខ្ញុំដូចជាយើងអត់ទោសដល់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរសូមកំនាំយើងខ្ញុំទៅក្នុងសេចក្តីល្បួងឡើយតែសូមប្រោសយើងខ្ញុំរួចពីសេចក្តីអាក្រក់វិញបាត់រាជប្រជេស្តានិងសេរីល្អជារបស់ផងទ្រង់នៅអកលជានិច្ចអាមែនបងប្អូនអរគុណដល់ពេលបងប្អូនខ្ញុំបានអធិដ្ឋានពាក្យអធិដ្ឋានរបស់ព្រះយេស៊ូវនឹងបងប្អូនមានអារម្មណ៍យ៉ាងម៉េចដែរហេតុអីបានព្រះអង្គមានបន្ទូលថាពេលអធិដ្ឋានកុំឲ្យពូពាក្យផ្ទួនផ្ទួនតែប៉ុញ្ញោទៅសួរបន្តែខ្ញុំវាអត់ទាន់ប្រដាស់នៅក្នុងកាពិយូហានពីម៉ាថាយជំពូក6ខ7បងប្រាប់ថាកាលណាអធិដ្ឋានមកឲ្យពោពាក្យអបជាតផ្ទួនផ្ទួនដូចជាពួកសាសរតីឡើយបើគេស្មានថាព្រះនឹងស្ដាប់គេដល់គេពោពាក្យជាច្រើនពាក្យអត់ប្រយ័ត្នដូចសាសរតីខ្ញុំនឹកឃើញពាក្យសាសរតីហ្នឹងបានក្នុងជំនាន់ព្រះយេស៊ូវគឺសំដៅលើគេមានពាក្យមក clear សំដៅសាសនាគេថា gentile gentile នេះគឺសាសដែលមិនមែនជាសាសយូដាដូចជាសាសអង់គ្លេសសាសរ៉ូមសាសអីចឹងគេហៅថា gentile ហើយនៅក្នុងនេះគឺព្រះអង្គចង់និយាយថាកុំឲ្យសាសដតីដែលគេបន់ស្រន់ព្រះគេគេបន់ព្រះគេគេអត់ធុគគេអីហើយគេបន់រាប់ម៉ោងសុំហាច់ស្ដាប់ពាក្យគេសុំគឺអត់មានសុំអីក្រៅពីសុំឲ្យខ្ញុំរកស៊ីមានបានសុំឲ្យខ្ញុំឡើងឋានៈឡើងតួនាទីហើយសូមឲ្យសិទ្ធិរបស់ខ្ញុំវាលាយហើយសាសដតីគឺអានឹងគឺអីដែលចំណាំឃើញនៅក្នុងលោកីឥឡូវឧទាហរណ៍ថាដូចគេនិយាយឲ្យសិទ្ធិមកពីមុខឲ្យអីសិទ្ធិមកពីមុខឲ្យរំលងសិទ្ធិមកពីខ្នងឲ្យរលាយឃើញអត់ចូលគេថាអ្វីដែលគេបួងសួងទៅគឺសុំឲ្យស្ត្រីគេអលាយមកហើយអញ្ចឹងមានន័យថាមិនអញ្ចឹងមានន័យថាគេចង់ឲ្យមនុស្សអលាយដល់ពេលព្រះអង្គថាមិនព្រះអង្គទៅជាឲ្យយើងឆ្លៃខ្មាំងស្ត្រីវិញហើយឲ្យពើដល់អ្នកប្រទេសដាសានេះអញ្ចឹងបើយើងទៅសុំព្រះអង្គឲ្យជួយឲ្យខ្មាំងស្ត្រីទូគុំអលាយអញ្ចឹងព្រះអង្គថាអបយោជន៍ពាក្យអបយោជន៍ព្រោះខំព្រះមន្ទូព្រះអង្គបាននេះខុសទៅទេ
ហើយខ្ញុំចាំបានថាកាលខ្ញុំទូចខ្ញុំអត់ធុកសុំអីចឹងណាអត់ធុកកាលនោះនៅក្មេងអាយុប្រហែលជា7 8ឆ្នាំហើយចេះទិញឆ្នោតអាឆ្នោតកោសជំនាន់នោះវាឆ្នោតកោសហើយគេថានៅលើឆ្នោតគេដាក់រង្វាន់ធំ60លានរៀលហើយទៅទិញបានទិញ1000កាលនោះច្រើនឆ្នោតឆ្នាំដូចដល់2000ប្រហែល99ហើយលេងណាព្រោះខ្ញុំជឿព្រះអង្គចុងឆ្នាំ99អញ្ចឹងល្បាក់ដើមឆ្នាំ99ឯណាអញ្ចឹងដល់ពេលអញ្ចឹងទៅយកឆ្នោតមកកោសកោសហើយអង្គុយអត់មុខទទួលព្រោះគេផ្សាយផ្ទាល់ហើយទៅអត់ធុកទិញធុក500មកអត់សុំអ្នកតាតាកប៉ោងមួយក្នុងផ្ទះហ្នឹងសុំលោកតាសុំឲ្យកូនចៅត្រូវ80លានម៉ាឆ្នោតគេមានតែ60លានឯងសុំដល់80លានឯដល់ពេលហ្នឹងអញ្ចឹងមកអត់ត្រូវឆ្នោតគេអត់តែ60លានតែមកធំឯងដល់ពេលសុំលោកតាខ្ញុំសុំត្រូវរង្វាន់ធំ80លានលោកតាហើយអញ្ចឹងបានពេលគេលេងរឿងកផ្លាយគេសុំអ្នកតាឡើងសុំផ្ទះល្វែងសុំផ្ទះវិឡាសុំឡានសុំអីដល់លោកតាឆ្លើយវិញបាទតាមានផ្ទះវិឡាមកតាមនៅខ្ទមអីអញ្ចឹងបានថាបងនិយាយម៉ាត់ថាពាក្យអត់ប្រយោជន៍សុំឡើងសុំតើខ្លាចជាអ្នកមានសុំឡើងសុំធ្វើការងារធំអ្នកខ្លះលោកតាតាសុំឡើងធំឡើងឲ្យខ្ញុំតាធ្វើនាយករដ្ឋមន្ត្រីពួកម៉ាក់ខ្ញុំទូចកាលនោះទូចហ្នឹងហើយឃើញដបោកឃើញអីណាហ្នឹងតែសុំលោកតាសុំលេខឆ្នោតលោកតាសុំឲ្យខ្ញុំធំឡើងធ្វើអ្នកមានលោកតាសុំឲ្យខ្ញុំធំឡើងធ្វើនាយករដ្ឋមន្ត្រីហើយអត់ដឹងនាយករដ្ឋមន្ត្រីគេធ្វើអីខ្លះហ្នឹងតែពេលអាហ្នឹងក្មេងៗណាមិនដែលដល់ពេលចាស់ចាស់គាត់សុំឡើងក៏ទូចលេខនឹងហើយគាត់សុំទុយលេខហើយគាត់សុំត្រូវរង្វាន់នេះត្រូវរង្វាន់នោះហើយគាត់សុំគាត់រកស៊ីមានបានហើយជាពិសេសហ្នឹងគឺយើងនិយាយដូចគ្នាមិនហ្នឹងសុំឲ្យស្ត្រីខ្ញុំវាលាយអាហ្នឹងហើយដល់ព្រះអង្គថាពាក្យអត់ប្រយោជន៍អត់មានប្រយោជន៍អីទាំងអស់ហើយព្រះអង្គនៅក្នុងខ8ព្រះអង្គប្រាប់ថាដូច្នេះកុំឲ្យអ្នករាល់គ្នាធ្វើដូចគេឡើយព្រះអង្គប្រាប់ច្បាស់ត្បិតបបិតានៃអ្នករាល់គ្នាទ្រង់ជ្រាបនៅអ្វីដែលអ្នកត្រូវការមុនដែលអ្នកសុំផងព្រះអង្គប្រាប់ថាព្រះអង្គដឹងតែព្រះអង្គដឹងថាយើងត្រូវការអីមុនយើងសុំព្រះអង្គដឹងបាត់ហើយអញ្ចឹងបាននៅក្នុងទំនងកម្ម139ខ1ដល់ខ5ទ្រង់ជ្រាបមុនតែអណ្ដាតទូង្គមរលាស់ទៀតទ្រង់ជ្រាបជម្រៅចិត្តទូង្គមមុនអណ្ដាតទូង្គមរលាស់ព្រះអង្គដឹងតែព្រះអង្គដឹងថាយើងត្រូវការអីតើហើយដល់ពេលអញ្ចឹងអីដែលយើងសុំចាំព្រះអង្គប្រាប់ថាអញ្ចឹងដល់ពេលសុំក៏អាចនិយាយដូចគេទៅនិយាយដូចព្រះអង្គវិញព្រោះព្រះអង្គចង់ប្រាប់ថាទីមួយគេដូច្នេះត្រូវកុំឲ្យអ្នករាល់គ្នាធ្វើដូចគេឡើយធ្វើបបិអ្នកប្របបិដានេះអ្នកត្រង់ជ្រាបនៅរបស់អ្វីដែលអ្នករាល់គ្នាត្រូវការមុនដែលអ្នកសុំផងដូច្នេះចោអធិដ្ឋានបែបនេះវិញថាអើប្របបិដានៃយើងខ្ញុំនៅគង់នៅឋានសួគ៌អើយសូមឲ្យព្រះនាមទ្រង់មកបរិសុទ្ធខ10សូមឲ្យរីកទ្រង់មកដល់សូមឲ្យបរិហារតីទ្រង់មកសម្រេចនៅផែនដីដូចនៅឋានសួគ៌ដែរបងឲ្យយើងអធិដ្ឋានអញ្ចឹងដើម្បីឲ្យយើងដឹងថាពាក្យហ្នឹងមានប្រយោជន៍ថ្ងៃនេះយើងនឹងអត់ទៅណាឆ្ងាយពីម៉ាថាយទេយើងនៅក្នុងម៉ាថាយហ្នឹងព្រោះព្រះអង្គក៏អត់ចង់ឲ្យខ្ញុំយកខកាពីអីយងច្រើនគេពីម៉ាថាយដែរព្រោះនៅក្នុងម៉ាថាយមែនតើទៅបងប្អូននៅពេលបងប្អូនបានអានកាពីចប់មកចពុកបងប្អូនឃើញដូចថាមានអកបាំងអីគឺស្រែងក្នុងកពុកចពុកហ្នឹងហើយតែបងប្អូនអានចប់មកកាន់ទៀតគឺអកបាំងព្រះអង្គ
ស្រាយអស់នៅក្នុងមកកាន់នឹងហ្មងតែព្រះគម្ពីរគឺសាមញ្ញហើយព្រះគម្ពីរគឺអត់មានអាកំបាំងទេបាទព្រះអង្គដាក់គម្ពីរមកឲ្យមានអាកំបាំងដែរព្រះអង្គឲ្យយើងមានគម្ពីរធ្វើអីឥឡូវដូចឪពុកយើងណាបើឪពុកយើងមិនចង់ឲ្យយើងដឹងចិត្តឪពុកដែរឪពុកថាសេះសបត់មកយើងធ្វើអីឥឡូវទីហោថាយើងមានឪពុកជាអ្នកជាមហាសទ្ធិនៅស្រុកឆ្ងាយដែលគាត់ត្រូវទៅរកស៊ីចំនួនជូនដូននៅអាមេរិកអីចឹងអញ្ចឹងបើសិនជាឪពុកយើងអត់ចង់ឲ្យដឹងឲ្យយើងដឹងថាគាត់កំពុងធ្វើអីក៏កំពុងរកចំនួនអីគាត់សុខសប្បាយអត់ក៏អត់សេះសបត់មកយើងទេចាំដល់ថ្ងៃគ្រប់ដល់ថ្ងៃដល់ខែគាត់មកជួបយើងហ្មងប៉ុន្តែបើសិនជាគាត់សេះសបត់ឲ្យយើងរាល់ថ្ងៃអស់រាល់ខែហើយគាត់តែមយើងរាល់ថ្ងៃហើយគាត់ប្រាប់ថាគាត់រកគាត់ធ្វើនេះធ្វើនោះគាត់ចំណេញចេះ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 អញ្ចឹងមានន័យថាម៉េចមានន័យថាគាត់ចង់ឲ្យយើងដឹងសុខទុក្ខគាត់ហើយចង់ឲ្យយើងដឹងចិត្តគាត់ហើយចង់ឲ្យយើងដឹងថាផែនការគាត់នឹងធ្វើដើម្បីអីចង់ក្រោយបានផលអីហើយចាប់បើសិនជាឪពុកសេះសបត់ឲ្យកូនហើយតែមកកូនរាល់ថ្ងៃមិនតែលាក់កូនទៅដែរអញ្ចឹងអាការដែលគាត់សេះសបត់មកការគាត់ខនមកមានប្រយោជន៍អីបើគាត់លាក់កូនគាត់ដែរអញ្ចឹងមិនបាច់ខលមកហ្មងល្អជាងអញ្ចឹងព្រះនៃយើងក៏ដូចគ្នាដែរបើព្រះអង្គទុកកាពីឲ្យយើងហើយនរគ្នាថាហូកាពីអាកំបាំងអាមើលមិនយល់ទេជ្រៅហ៎សត្វពាកព្រះអញ្ចឹងព្រះអង្គទៅសេះយើងធ្វើអីព្រះអង្គទុកឲ្យមាននៅលើផែនដីធ្វើអីព្រះអង្គប្រាប់ពួកសាវកថាប្រមូលកាពីដកចោលអស់កុំឲ្យគេដឹងតែព្រះអង្គមានចឹងណាព្រះអង្គមានតែប្រាប់ថាបើអ្នករាល់គ្នានៅជាប់នឹងពាក្យខ្ញុំហើយពាក្យខ្ញុំនៅជាប់អ្នករាល់គ្នាមនុស្សចូលសុំអ្វីតាមប្រាថ្នាចុះយ៉ូហាន17ហើយនេះព្រះអង្គចង់ឲ្យពាក្យព្រះអង្គនៅជាប់នឹងយើងហើយយើងនៅជាប់នឹងពាក្យព្រះអង្គព្រះអង្គអាចប្រាប់ថាព្រះអង្គដាក់អាកំបាំងឲ្យយើងទេអញ្ចឹងនៅក្នុងខកម្ពីនៅក្នុងម៉ាថាយនេះគឺអត់មានអីអាកំបាំងទេប៉ុន្តែគ្រាន់តែថាបើសិនជាយើងចង់ស្រាយអស់ថានគរព្រះនៅលើផែនដីនឹងគឺជាអ្វីប្រកបយើងត្រូវរៀនកាន់កាពីមកថៃមកកាន់ហ្មងហ្នឹងតែបើយើងរៀនមកកាន់សុខុំថាអ្នករៀនសម្រាប់អ្នកបរៀនក៏ទុកជាប់ដែរគឺអត់ទៅវាអត់អាចដោះអ្នកហ្នឹងអញ្ចឹងខ្ញុំនឹងព្យាយាមកាន់មេរៀនហ្នឹងឲ្យទៅជាច្រើនភាគហើយបងប្អូនដឹងពីមហាតីព្រះអង្គហើយដឹងពីនគរព្រះអង្គតាមនគរព្រះអង្គប៉ិតជានៅក្បែរយើងហ្នឹងអញ្ចឹងនៅក្នុងខ10មកអង្គឃើញអត់សូមឲ្យរាជរបស់ទ្រង់បានមកដល់សូមឲ្យប្រហាតីទ្រង់បានសម្រេចនៅផែនដីដូចឋានសួគ៌ដែរសូមឲ្យរាជភាសាអង់គ្លេសថា your kingdom come សូមនគរព្រះអង្គបានមកដល់បានមកដល់ណាគឺមកដល់ផែនដីសូមឲ្យរាជទ្រង់បានមកដល់គឺមកដល់ផែនដីហើយសូមឲ្យប្រហាតីទ្រង់បានសម្រេចនៅផែនដីដូចឋានសួគ៌ដែរអញ្ចឹងផាតីព្រះម៉េចគឺព្រះអង្គចង់ឲ្យផែនដីដូចឋានសួគ៌អញ្ចឹងមកមេរៀនយើងឆ្លាក់ជាមួយគ្នាផែនដីនេះជាឋានសួគ៌ផងជាឋានរកផងអញ្ចឹងយើងកលៀសជាងយើងងាកទៅបន្តិចចូលនរកងាកទៅបន្តិចចូលឋានសួគ៌មកអញ្ចឹងកន្លែងនេះគឺព្រះអង្គប្រាប់ច្បាស់ណាស់ទៅនគរព្រះអង្គគឺព្រះអង្គទី1ព្រះអង្គចង់ឲ្យនគរព្រះអង្គមកលើផែនដីហ្នឹងទី2ព្រះអង្គចង់ឲ្យផែនដីដូចឋានសួគ៌អញ្ចឹងយើងអត់មានថាយើងចង់ចូលនគរព្រះគឺយើងចាំពេលយើងស្លាប់បានចូលនគរព្រះទេអញ្ចឹងមានន័យថាយើងភ្លេចមើលម៉ាថាយជំពូក6ខ10ហ្នឹងហើយហើយមានន័យថាយើងក៏អត់ដែរអធិដ្ឋានដែរព្រោះហេតុអីព្រោះគ្រប់គ្នាទៅពេលជឿព្រះអង្គដំបូងតានាគឺត្រូវតែចេះពាក្យអធិដ្ឋានហ្នឹងព្រោះខ្ញុំកាលនៅតូចជឿព្រះអង្គដំបូងឆ្នាំ2000ខ្ញុំទុះឋាន
ព្រលឹមទិដ្ឋានយប់ឬទិដ្ឋានគឺឋានតែប៉ុណ្ណឹងអត់មានច្រើនទេទិដ្ឋានក្តីទិដ្ឋានរបស់ព្រះបិតារបស់ព្រះយេស៊ូវនោះចាប់ពីខ7រហូតដល់ខ15ចាប់ពីខ7រហូតដល់ខ13ហើយនៅពេលបងប្អូនអានបងប្អូនឃើញថាពាក្យអធិដ្ឋាននឹងឃើញមានអំណាចបាទទី1មានអំណាចទី2គឺគ្រប់គ្រាន់គ្រប់ជ្រុងជ្រោយអញ្ចឹងមានន័យថាព្រះអង្គបរិញ្ញយើងយើងចេះអធិដ្ឋាននឹងដើម្បីឲ្យព្រះអង្គឆ្លើយលឿនព្រោះតើកាលណាពាក្យអត់ប្រយោជន៍ព្រះអង្គមិនឆ្លើយដូចយើងនិយាយគ្នាមិញអញ្ចឹងព្រះអង្គសុំធ្វើអ្នកមានព្រះអង្គសុំឲ្យខាងស្ត្រីទុំគាត់មកលាយហើយព្រះអង្គមិនទៅឆ្លើយអញ្ចឹងអីហើយសុំត្រូវឆ្នោតព្រះអង្គណាតើឲ្យយើងត្រូវឆ្នោតអូព្រះឲ្យគ្រីស្ទៀនត្រូវឆ្នោតមិនបាច់ទេមិនបាច់ធ្វើអីថ្ងៃសុំតែទុយលេខព្រះហើយដល់ពេលព្រះអង្គប្រាប់ថាម៉េចព្រះអង្គអត់ចូលចិត្តមនុស្សខ្ជិលទេបងថាមនុស្សខ្ជិលអើយតើមើលសម្ោចទៅធ្វើអីខ្លះហើយបើយើងបើព្រះអង្គប្រាប់យើងឲ្យអាសាហើយព្រះអង្គឲ្យយើងចាក់កទុយលេខណាស់ព្រះអង្គប្រាប់យើងអាសាធ្វើអីខ្ជិលហើយចាក់តែកទុយលេខទៅចឹងអញ្ចឹងព្រះអត់ព្រះអត់ចង់បានព្រះអានឹងឲ្យពាក្យអត់ប្រយោជន៍ហើយពាក្យអត់ប្រយោជន៍ទាំងអស់នឹងគឺព្រះមិនឆ្លើយអញ្ចឹងព្រះអង្គបរិញ្ញឲ្យយើងចេះអធិដ្ឋានសុំព្រះទៅទៀតឃើញទឹកចិត្តព្រះអង្គឯងដោយសារអីព្រះអង្គចង់ឲ្យព្រះអង្គចង់ឲ្យប៉ុន្តែព្រះអង្គពិបាកឲ្យដោយសារវាមិនដឹងសុំអីពិបាកស្ដាប់ទៅដូចងទាំងឲ្យងឲ្យក៏មិនដឹងឲ្យមិនខ្មិចបើឲ្យកូននេះវាខុសកូននោះឲ្យលីហុងទៅខុសស្ថិតអត់ខិតខំលីហោអញ្ចឹងបើអញ្ចឹងទៅវិញអញ្ចឹងបងពិបាកពេកថាអញ្ចឹងហ្នឹងទិដ្ឋានតាមឪកូនដោយឪពុកយើងអញ្ចឹងព្រោះអាកូនអត់ចេះសុំឪវាសោះពិបាកពេកឥឡូវឯងធ្វើតាមប៉ាវិញឯងសុំប៉ាចេះទៅប៉ាដឹងឲ្យឃើញស្រួលហើយទៅសរសេរសវត្តមួយចំណាំទៀតកុំឲ្យភ្លេចដល់ភ្លេចសុំអត់បានទៀតអញ្ចឹងនគរព្រះគឺស្កប់កល់នៅត្រង់ណាយើងមើលខ11សុំប្រទានអាហារដែលយើងត្រូវការនៅថ្ងៃនេះឃើញទេសុំប្រទានអាហារយើងត្រូវការថ្ងៃនេះអត់មានណាសុំប្រទានអាហារយើងត្រូវការថ្ងៃស្អែកណាហើយព្រះអង្គក៏មានថាឲ្យយើងសុំព្រះអង្គប្រទានអាហារឲ្យទូមង្គមឆ្អែត10ឆ្នាំមានណាថាថ្ងៃនេះបងមានថាថ្ងៃនេះអាហារថ្ងៃនេះហើយចឹងបាននៅក្នុងចំពុះ6ដែរខ34ក្តីលំបាកថ្ងៃណាលបងថ្ងៃនោះហើយចឹងយើងរវល់តែថ្ងៃហ្នឹងទៅកុំឲ្យរវល់ដល់ថ្ងៃស្អែកមកហូបញ៉ាំថ្ងៃហ្នឹងណាមកហូបថ្ងៃហ្នឹងព្រះអង្គប្រទានឲ្យចឹងថ្ងៃស្អែកក៏ព្រះអង្គនៅតែប្រទានឲ្យយើងសុំអាហារថ្ងៃនេះដល់ពេលស្អែកឡើយយើងទៅឋានទៀតសុំអាហារថ្ងៃនេះស្អែកខានស្អែកឡើយថ្ងៃនេះទៀតចឹងនៅថ្ងៃនេះរហូតចឹងថ្ងៃហ្នឹងគឺមានអាហារបបោអញ្ចឹងព្រះអង្គចង់ប្រាប់ថានៅលើផែនដីហ្នឹងបើសុំព្រះអង្គសុំឲ្យមានប្រយោជន៍គឺអាហារព្រោះមនុស្សយើងអាចអត់មានទ្រព្យសម្បត្តិថាជាមហាសទ្ធិបានអាចអត់ធ្វើជាអត្ថអីតកាយលក់លេបានអាចអត់ធ្វើជាសទ្ធិអចរអ្នកទ្រព្យបានអាចអត់ធ្វើអុកញ៉ាបានតែអាចអត់បាយបានមិនបាច់អត់បាយមួយថ្ងៃទេអត់តែមកពេលសាកមើលឥឡូវយើងកំពុងទ្រលាប់ញ៉ាំ4 5ពេលឥឡូវសាកអត់មកពេលមើលបាទអញ្ចឹងទេដកអាហារ2ពេលចាញ់ទុកតែ5ពេលអាហារសម្រន់ដល់ងាកងាកឡើងម៉ោង4ម៉ោង5ដល់សាក់មើលសាក់គេហាមអត់ឲ្យញ៉ាំសោះមើលបើមុខជូរហួញអញ្ចឹងបានព្រះអង្គប្រាប់ថាស
ូមប្រទានអាហារយើងត្រូវការខាងនេះព្រោះវាសំខាន់អាហារហ្នឹងវាជាលេខ1អាហ្នឹងវាមានប្រយោជន៍សម្រាប់យើងហើយព្រះអង្គធានាថាព្រះអង្គឲ្យយើងសុំហ្នឹងដើម្បីឲ្យព្រះអង្គធានាថាយើងវាអត់មានដឹងតែអត់ថាអត់មានបាយញ៉ាំទេវាដឹងតែមានបាយញ៉ាំហើយមិនបាច់ភ័យទេមកត្រូវមកហាហូបចុកហេតុអីបានព្រះអង្គហ៊ានធានាកន្លែងហ្នឹងយើងមើលនៅក្នុងម៉ាថាយ6ណាខម៉ាថាយ6ណាយើងចាប់មើលពីខ25 26មានន័យថានៅក្នុងមកពុក6ទាំងមូលហ្នឹងសាច់រឿងនិយាយពីការទិដ្ឋានហ្នឹងគឺស្រ័យនៅខាងក្រោមបងយើងអានទៅដល់ក្រោមបងស្រ័យឯងម៉ាថាយចំពោះ6ខ25ដែលហេតុនោះបានជាខ្ញុំប្រាប់អ្នករាល់គ្នាថាកុំឲ្យខ្វល់ខ្វាយនឹងជីវិតដែលនឹងបរិភពអ្វីឬរូបកាយដែលនឹងស្លៀកពាក់អ្វីនោះឡើយហើយជីវិតតាមមិនពិសេសជាចំណីអាហារហើយរូបកាយតាមមិនពិសេសជាសម្លៀកពាក់ទេឬអីខ27ចូលពិចារណាពីសត្វស្លាប់លើអាកាសតើវាមិនសាបព្រោះជ្រុបកាត់ឬប្រមូលដាក់ក្នុងជង្រុកផងតែព្រះវរបិតានៃអ្នកដែលគង់នៅស្ថានសួគ៌ត្រង់ចិញ្ចឹមវាឯអ្នករាល់គ្នាតើគ្មានម្លាយលើសត្វទាំងនោះទេឬអីតែមកព្រះអង្គសួរមកថាព្រះអង្គបង្កើតយើងមកផ្ទាល់ដៃព្រះអង្គរំជួយកូនឲ្យសត្វអីគេសត្វស្លាប់លើអាកាសនឹងអីគេព្រះអង្គគាត់មានបន្ទូកើតមានសត្វមួយចំនួនដែលព្រះអង្គយកដីមកសូមតែសត្វអស់ហ្នឹងគឺព្រះអង្គយកធ្វើជាសម្លាញ់ផងមនុស្សតែព្រះអង្គអាចបានព្រមខ្ចោលហាមព្រះអង្គចូលហើយសត្វទាំងអស់ហ្នឹងអាចមានកូពីរូបព្រះអង្គដាក់ទេមានតែមនុស្សតែកូពីរូបព្រះដាក់ហើយមានតែមនុស្សទេដែលព្រះអង្គរាប់ជាកូនសត្វព្រះអង្គមានតមករាប់ជាកូនណាសត្វឲ្យធ្វើជាជំនួយមនុស្សហ្នឹងហើយចុះត្រឹមសត្វព្រះអង្គខ្វាយខ្វល់លីវាព្រះអង្គចាំវាប៉ុណ្ណឹងហើយទៅព្រះអង្គយើងទៅព្រះអង្គយើងជាកូនព្រះគាត់ថាព្រះអង្គទុកឲ្យយើងដាច់ពោះស្លាប់អញ្ចឹងបានព្រះអង្គប្រាប់ថាអ្នករស់គ្នាតើគ្មានប្រយោជន៍ជាងសត្វស្លាប់នៅលើផែនដីទេឬអីអញ្ចឹងបានព្រះអង្គនិយាយឲ្យគិតព្រះអង្គអត់ចូលចិត្តវែកនេះជ្រើព្រះអង្គនិយាយម៉ាត់ឲ្យគិតមកអញ្ចឹងបើសិនអញ្ចឹងបើសិនជាយើងគិតថាអាហារវាសំខាន់ហើយយើងថ្ងៃខ្វល់តើខ្លាចអត់មានបាយញ៉ាំអញ្ចឹងមានយើងអន់ជាងសត្វស្លាប់ទៀតហើយអញ្ចឹងយើងមានថាយើងកំពុងអត់ទុកចិត្តព្រះដែរហើយព្រះអង្គចង់ប្រាប់កន្លែងហ្នឹងមានន័យថាមកតាមបាយ3ពេលកុំបារម្ភព្រះអង្គទ្រៀនចាំមកមិនភ័យទេតាមបាយ3ពេលនៅលើផែនដីហើយព្រះអង្គចង់ឲ្យយើងចូលនគរព្រះអញ្ចឹងបាននៅក្នុងម៉ាថាយតដែរ6:33ថាឲ្យស្វែងរកនគរនោះឯសុចព្រះមុនសិនមិនស្វែងរកនគរព្រះមិនរៀនព្រះបន្ទូមិនស្វែងឲ្យយល់ខំស្វែងរកឲ្យយល់ចិត្តព្រះចាំបងខ្ញុំម្លែងរៀនព្រះបន្ទូចាំបងខ្ញុំម្លែងទៅវិហារចាំបងខ្ញុំម្លែងជួបជុំគ្នាឲ្យស្ដីជំនឿខ្ញុំរីកចម្រើនចាំ business ខ្ញុំគាត់មិនចាំខ្ញុំធ្វើការគាត់មិនចាំចំណូលខ្ញុំចាំអីខ្ញុំខ្វល់គ្រប់រឿងចាំព្រះអង្គធានាឲ្យតាមកត្រឹមបាយ3ពេលវាពិបាករៀនព្រះបន្ទូព្រះអង្គសិនទៅស្គាល់ចិត្តព្រះសិនទៅបាយ3ពេលព្រះអង្គធានាចាំតាហើយព្រះអង្គប្រាប់ថាកុំឲ្យខ្វល់ខ្វាយកុំឲ្យខ្វល់ខ្វាយនឹងជីវិតដែលបរិភពអ្វីរូបកាយស្លៀកពាក់អ្វីអញ្ចឹងមានតាំងជីវិតហើយមានតាំងរូបកាយហើយមានតាំងសម្លៀកបំពាក់ទៀតហើយមានតាំងពីទីជំរកទៀតអញ្ចឹងមក basic need របស់យើងហ្នឹងអាតម្រូវការរបស់យើងប្រចាំថ្ងៃចំណីអាហារសម្លៀកបំពាក់ហើយទីកន្លែងរស់នៅបងធានាបាត់ហើយនៅក្នុងចំពុក6ទៅមុខគឺបងធានា3ហ្នឹងបាត់អញ្ចឹងបានយើងអាសាលឺពាក្យអ្នកគ្រូថា
ត្រឹមមានបាយញ៉ាំស្កប់ចិត្តឲ្យសុបាយចិត្តវិញមែនតែរាល់ថ្ងៃយើងមានលើសបាយញ៉ាំទៀតយើងមានសង្ឃសលៀកបំពាក់ហ្នឹងមានអាវទៅជុះទៀតពាក់សកអាវថ្មីខ្លះពាក់សកអាវ brand ហើយបាយយើងមានបាយញ៉ាំហើយអាហារសម្រន់យើងញ៉ាំក៏របស់ brand ដែរកាហ្វេការបានការតិច brown គឺ Amazon សិត brand ហ្នឹងអស់តែគ្រាន់តែនៅ ECC គេញ៉ាំកាហ្វេ brand ដែរតែកាហ្វេ brand Magnix ទៀតបើហាងកាហ្វេមួយហើយគេដាក់ Magnix កាហ្វេចឹងវាលើសពីអីដែលយើងត្រូវការបាត់ហើយព្រោះតម្រូវការទីមួយយើងគឺម្ហូបអាហារហ្នឹងឯងតែយើងមិនមាន3ហ្នឹងវាគ្រប់គ្រាន់ហើយចឹងសួរថាយើងអាចស្វែងរកនគរព្រះអង្គបានអត់ចាំមកព្រះអង្គសួរវិញថារកព្រះឃើញអត់រកព្រះអង្គឃើញអត់ព្រោះព្រះអង្គចង់យើងគ្រាន់តែឲ្យយើងរកព្រះអង្គសិនហើយរកព្រះអង្គហ្នឹងមិនមែនដើម្បីព្រះទៅទៀតគឺដើម្បីខ្លួនឯងទៀតពេលដែលយើងរកព្រះឃើញមិនមែនដើម្បីព្រះទេគ្រប់យ៉ាងគឺដើម្បីខ្លួនឯងពេលយើងរកព្រះឃើញដូចមានរៀនដែលយើងរៀនអស់គ្នាកាលពីសមមិញនឹមព្រះអង្គងាយទេហើយបន្ទប់អង្គក៏ស្រាដែរតែបើយើងរកព្រះឃើញអ្នកណាអ្នកស្រួលខ្លួនឯងបន្ទប់អ្នកណាអ្នកស្រាក៏ខ្លួនឯងជីវិតពេញបបោណាអ្នកបានក៏ខ្លួនឯងមានព្រះណាទៅយកអីពីយើងបានមករៀលហើយសម្បីបងប្អូនដាក់ប្រាក់ដងវាយក៏មិនទៅឃើញព្រះមកយកប្រាក់ដងវាយទៅដែរនៅក្នុងព្រះបន្ទប់អង្គប្រាប់ថាចូលដាក់ដងវាយ10ហូត1ណាដាក់ចូលក្នុងឃ្លាំងរបស់ព្រះមិនដាក់ឲ្យព្រះទេឃ្លាំងរបស់ព្រះគឺពហិយនៅពហិយហើយដាក់មកចំក្រោយវាបានមកខ្លួនឯងដែររឿងព្រះអង្គទាំងអស់គឺព្រះអង្គធ្វើសម្រាប់តែយើងទេហើយបានព្រះអង្គប្រាប់ថាកុំឲ្យខ្វល់ខ្វាយនឹងគឺព្រះអង្គខ្លាចយើងរកព្រះអង្គឃើញហើយនៅពេលដែលយើងរកព្រះអង្គឃើញយើងដើរតាមលោកតីនឹងវាវេទនាហើយជីវិតវេទនាអ៊ីស៊ីប្រសើរច្រើនវេទនាឡើងសំបីតដេកក៏យល់សពឃើញតែអ្នកខ្លះសំបីតលឺនិយាយក៏មិនចង់លឺអារឿងវេទនាជូចត់ពីមុនអញ្ចឹងបានព្រះអង្គថារកព្រះឃើញព្រះឃើញហើយរកព្រះមិនមែនតែរកពីគ្រូណាទេហើយក៏មិនមែនតែរកពីពហិណាដែរបងប្អូនឯងរកបានក្នុងកពីនឹងឯងអញ្ចឹងមកមេរៀនថ្ងៃនេះគឺនៅកោឋានសួគ៌ចិត្តយើងមិនកោយអញ្ចឹងខ្ញុំលើកឧទាហរណ៍ពីជីវិតខ្ញុំនិយាយពីទីតជីវិតខ្ញុំពិតប្រាកដពេលខ្ញុំស្វែងអង្គមព្រះយូរជឿព្រះយូរ4 10ឆ្នាំទៅខ្ញុំមានអារម្មណ៍ថាទី1សួរសង្ឃថាតើព្រះអង្គមានប៉ុណ្ណឹងឯងតើព្រះដែលជឿព្រះមានតែប៉ុណ្ណឹងមានតែក្តីស្រឡាញ់ស្រឡាញ់គេស្រឡាញ់ខ្លួនឯងស្រឡាញ់ព្រះមានប៉ុណ្ណឹងចប់ថាមានអីទៀតឯងខ្ញុំចង់បានស្អីណាមណោយទៀននៃណាទីហៅរាមើលឃើញខ្មោចមើលឃើញអីណានៃប្រុសឲ្យជាឯណាគេមិនគិតថាព្រះអង្គមានលឿនហ្នឹងចង់បានណោយទៀនរបស់ហ្នឹងទៀតហើយយើងដើរទៅនេះដើរទៅនោះដើរទៅសន្តិន្ទទាំងអស់ទៅចូលអាខាងក្រុមអីគេ network នោះអស់លុយមិនសារទៅហើយគេនិយាយថា business ផព្រះ business ផព្រះមាន business មកណាផព្រះព្រះណាបើ business business ផតែមនុស្សទាំងអស់អស់លុយមិនសារហើយដល់ពេលចុះឡើងទៅហូបស្អីណានៃចង់បានវិញ្ញាណនេះវិញ្ញាណនោះអាមកមែនសិតទៅវិញ្ញាណពេញខ្លួនយូរទៅលែងខ្លួនឯងសិតវិញ្ញាណពេញខ្លួនបរោយហើយដល់ពេលកាពីអត់មើលដល់ពេលយើងដឹងខ្លួនយើងកែប្រែយើងមើលកាពីវិញមិនដឹងថាអូកាពីអូព្រះអញ្ចឹងទេអូព្រះអង្គអញ្ចឹងទេហើយសំនួរអ្នកខ្លះដែលនិយាយថាជឿព្រះអង្គមានប៉ុណ្្នឹងឯងជឿព្រះយេស៊ូវ
មានព្រះស្រឡាញ់អ្នកព្រះស្រឡាញ់អ្នកប៉ុណ្្នឹងឯងហើយបងឯងស្រឡាញ់អត់ទេប៉ុណ្្នឹងឯងឥឡូវខ្ញុំសួរបងប្អូនថាស្រឡាញ់អ្នកអត់ទេបងប្អូនធ្វើបាននៅសំបីដល់ស្រឡាញ់អ្នកចិត្តខាងសំបីកុំថាឲ្យស្រឡាញ់ខ្មៅសត្រូវសំបីដល់ស្រឡាញ់បងប្អូនឯងប្រកាសអត់តន់ស្រឡាញ់បាន 100% ហ្នឹងហើយមកសួរព្រះថាអូជឿព្រះមានតែប៉ុណ្្នឹងឯងធ្វើបាននៅទោះធ្វើតន់បានផងហើយចង់បានអីទៀតនឹងជាសំណួរខ្ញុំសួរខ្លួនឯងដែរខ្ញុំបោកក្រោយមិនថាបោកជួងកាត់បងប្អូនប្រកាសអត់តន់ចេះស្រឡាញ់ផងហ្នឹងកុំថាឲ្យព្រះអង្គឲ្យស្រឡាញ់មនុស្សប្រវាក់ស្រឡាញ់ហើយស្រឡាញ់ដល់ខ្មៅសត្រូវចាំ level 1យើងអត់តន់ធ្វើបានផងហើយយើងសួរព្រះថាឯជឿព្រះអង្គមានប៉ុណ្្នឹងជឿព្រះយេស៊ូវមានប៉ុណ្្នឹងអា level 1 level សាមញ្ញបំផុតយើងអត់ធ្វើបានផងហ្នឹងហើយរហិតតែសាមញ្ញជាងហ្នឹងទៀតគឺស្រឡាញ់ខ្លួនឯងអ្នកណាក៏ចេះនិយាយខ្ញុំស្រឡាញ់ខ្លួនឯងតែស្រឡាញ់ខ្លួនឯងតែតែអ្នកខ្លះស្រឡាញ់ខ្លួនឯងស្រឡាញ់មែនភ្នែកដូចផេនដាដូចខ្ញុំផេនដាខ្លះទៀតណាស្គមមកដល់ច្បោះខ្មៅក៏ព្រិចព្រិចគូយោសាបសោយត្រូវរឿងស្រឡាញ់ខ្លួនឯងមិនតែអត់ចេះថែខ្លួនឯងជួនកាលអ្នកខ្លះស្រឡាញ់ការងារយើងខ្លួនឯងធ្វើការឲ្យមកដាច់យកមក1មក2យកហើយស្រឡាញ់យើងស្រឡាញ់ការងារត្រូវប៉ុន្តែយើងភ្លេចស្រឡាញ់ខ្លួនឯងចុងក្រោយការងារហ្នឹងវាទៅបាត់ទៅវាសល់យើងឯងមានន័យថាម៉េចបើសិនជាយើងថ្ងៃណាមួយយើងអស់កម្លាំងធ្វើការគេគេដាច់យើងចោលគេអត់ខ្វល់ថាការងារយើងល្អប៉ុណ្ណាទេតែយើងសុខភាពយើងអត់ល្អយើងខ្សោយបងប្អូនអាចសម្រាកបាននិយាយផ្អែមទៀតបងប្អូនសម្រាកចោះហើយខ្លួនឯងប្រឹងធ្វើការដើម្បីការងារខ្លួនឯងភ្លេចមើលអត់មើលសោះអញ្ចឹងបានថាពេលខ្លះយើងតែខ្លួនឯងយើងអត់តន់ចេះស្រឡាញ់ខ្លួនឯងស្រឡាញ់មិនខ្មិចផងហើយដល់ថ្នាក់ស្រឡាញ់បងប្អូនខ្លួនឯងអ្នកនៅផ្ទះជាមួយយើងអត់តន់ស្រឡាញ់គេអស់បងប្រាប់ថាស្រឡាញ់ថ្នាក់ព្រះអង្គស្រឡាញ់ដល់ថ្នាក់បដូរជីវិតហើយយើងស្រឡាញ់បាននៅយើងអត់តន់ធ្វើបានផងយើងចេះចង់បាននេះចង់ស្គាល់ព្រះអង្គថែមទៀតថែមទៀតថែមទៀតនេះអាអ្នកនៅក្បែរខ្លួននេះស្រឡាញ់ឲ្យដូចព្រះមើលបដូរជីវិតបាននៅបើបដូរបានញ៉ាំទៅមុខទៀតបើត្រឹមប៉ុណ្្នឹងតែខ្លួនឯងចេះស្រឡាញ់បងប្អូនឯងប្រកាសចេះស្រឡាញ់ហើយចង់បាននេះចង់បាននោះអីទៀតមានន័យថាត្រឹមថ្នាក់ទី2យើងប្រឡងតន់ចប់ផងយើងទៅប្រឡងបាក់ដុបណាគេអត់ប្រឡងអញ្ចឹងឲ្យយល់ពីម្ដងមហាតីព្រះអង្គអញ្ចឹងយើងមើលក្នុងខ12អញ្ចឹងនៅក្នុងហ្នឹងគឺពាក្យអធិដ្ឋានគឺប្រកបទាំងអស់សូមអត់ទោសស្ដីកំហុសយើងខ្ញុំដោយយើងខ្ញុំមិនអត់ទោសដល់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរឃើញទេយើងសូមព្រះអង្គរងថ្ងៃព្រះអង្គឲ្យអត់ទោសដល់ទូមគុំផងតែដល់ពេលឃ្លីចុងក្រោយដូចយើងខ្ញុំអត់ទោសអ្នកតីដែរសួរថាបងថ្ងៃហ្នឹងយើងនៅអត់ទោសអត់ទោសបងប្អូនយើងនិយាយឃ្លីនឹងចេញអត់បងឲ្យសូមអត់ទោសដល់ទូមគុំដូចអេយ៉ាងនឹកគុំឡើយកើតឯងកំលងអាមែនគេព្រះអង្គប្រកបនៃសូមអត់ទោសដល់ទូមគុំដល់ទូមគុំអត់ទោសអ្នករត់ដល់បងប្អូនទូមគុំដែរដូចអ្នកធ្វើខុសទូមគុំដែរហើយថ្ងៃហ្នឹងលេងអត់បានអត់ទោសឲ្យគេផងហ្នឹងហើយទៅសូមព្រះអង្គដល់វគ្គហ្នឹងអាមែនយកមកមិននិយាយអត់បានអត់ទោសគេហងហើយបាន13អញ្ចឹងយើងមិនតអត់ចូល13អញ្ចឹងខ្ញុំស្កត់ធំទៅ12ក្នុងខ12ហ្នឹងព្រះអង្គយកមកបន្ថែមទៀតខ14ត្បិតអ្នករាល់គ្នាអត់ទោសចំពោះការរំលងច្បាប់ដែលមនុស្សលោកប្រព្រឹត្តធ្វើនោះព្រះបិតានៃអ្នកដែលគង់នៅឋានសួគ៌ទ្រង់នឹងអត់ទោសដល់អ្នករាល់គ្នាដែរខ្ញុំបើយើងអត់ទោសដល់គេដែលគេរំលងច្បាប់មួយយើងព្រះអង្គអត់ទោសដល់យើងដែរតែបានអ្នករាល់គ្នា
មិនអត់ទោសចំពោះការរំលងច្បាប់អីគេទេនោះព្រះវរបិតានៃអ្នកទ្រង់នឹងមិនអត់ទោសចំពោះការរំលងច្បាប់នៃអ្នកដែលអ្នករាល់គ្នាប្រព្រឹត្តដែរបបអត់យកអត់ទោសបងប្អូនយើងទេព្រះអង្គអត់អត់ទោសយើងដូចគ្នាហើយមិនបាច់ទៅអធិដ្ឋានសូមព្រះអង្គអត់ទោសដល់ទូមង្គមដោយទូមង្គមអត់ទោសដល់អ្នកដទៃដែរព្រោះចង់អធិដ្ឋានក៏អធិដ្ឋានមិនចេញដែរបើថាកូនក្មេងវាអធិដ្ឋានចេញព្រោះវាដឹងតែញ័យវាដឹងអីទេដោយការខ្ញុំនៅក្មេងអាយុ8 9ឆ្នាំហ្នឹងខ្ញុំសុខរាល់ថ្ងៃអធិដ្ឋានរាល់ថ្ងៃតែពេលឥឡូវដល់វគ្គហ្នឹងអញដូចនៅមួយមួយឡើយបាក់យាយអាមែនហ្មងណាអញ្ចឹងយើងមើលថាតើទោសដែលយើងធ្វើចំពោះព្រះអង្គហើយនឹងទោសដែលយើងធ្វើដែលបងប្អូនធ្វើខុសជាមួយយើងវាខុសគ្នាប៉ុណ្ណាអញ្ចឹងយើងចូលមកក្នុងយូហានដដែលយើងថ្ងៃហ្នឹងអត់ទៅណាពីយូហានអត់ទៅណាម៉ាថាយទេច្រឡំយូហានយើងនៅក្នុងម៉ាថាយដែរគឺម៉ាថាយ18ខ21ដល់35ខណៈនោះពេត្រុសក៏មកឯទ្រង់ទូថាព្រះអង្គម្ចាស់អើយតើបងឬប្អូនធ្វើបាបនឹងទូមង្គមនោះត្រូវឲ្យខ្ញុំអត់ទោសឲ្យគេដល់ប្រមាណដងតើដល់7ដងឬអីព្រះយេស៊ូវមានបន្ទូលថាខ្ញុំប្រាប់អ្នកថាមិនឲ្យអ្នកអត់ទោសត្រឹមតែ7ដងទេគឺឲ្យដល់7 70ដងទៅទៀត7 70ដងព្រះអង្គនិយាយរឿងហ្នឹងហើយព្រះអង្គនិយាយរឿងព្រះស្ដាប់មួយបងថាដូច្នេះនគរឋានសួគ៌ប្រៀបដូចជាស្ដេចមួយអង្គដែលចង់គិតបញ្ជីនឹងពួកបាវបម្រើទ្រង់ចាប់តាំងគិតនោះគេនាំកូនបំណុលម្នាក់មកដែលចំពាក់ប្រាក់ពីកោតប្រាក់ពីកោតពីកោតប្រាក់នៅក្នុងកាពីអង់គ្លេសគេដាក់ piece of silver ប្រាក់ដុំដុំបើខ្មែរយើងហៅប្រាក់ដួងតែនៅអ៊ីស្រាអែលអត់ដឹងហៅប្រាក់អីគេទេតែគេនៅក្នុងភាសាអង់គ្លេសគេថា piece វាមកមកដុំអញ្ចឹងក៏គាត់ថាឧទាហរណ៍ថា500ប្រាក់ប្រាក់500អញ្ចឹងក៏គាត់500ដុំអញ្ចឹងទៅដល់ពេលនេះ2កោត2កោតវាស្មើ2 billion 2000លានតែយើងសម័យប្រាក់2000លានដុំប៉ុណ្ណាផ្ទះនឹងមួយដាប់អស់ហងសួរចពាក់ប្រាក់ទីកោតតែដោយព្រោះអ្នកនោះគ្មានអ្វីនឹងសងបានជាចវាយបង្គាប់ឲ្យលក់ខ្លួនវាព្រមទាំងប្រពន្ធកូននិងរបស់ទាំងអស់ដើម្បីនឹងសងបំណុលនោះហេតុដូច្នេះបាវនោះក៏ទម្លាក់ខ្លួនក្រាបចុះថ្វាយបង្គំទូថាបពុតព្រះករុណាសូមទ្រង់មេត្តាបង្អង់ដល់ឲ្យទូបង្គំសិនទូបង្គំនឹងសងថ្វាយគ្រប់ចំនួនឯចវាយរបស់បាវនោះមានព្រះតីក្ដួអាណិតក៏លែងវាឲ្យទៅព្រមទាំងលែងទាបំណុលផងតែការបាវនោះបានចេញទៅហើយក៏ជួបប្រទះនឹងគូកនដែលចំពាក់ខ្លួន20រៀលចំពាក់20រៀលចំពាក់គេ2កោតគេចំពាក់ខ្លួនឯងនឹង20រៀលឯងនោះវាចាប់ច្របាច់កអ្នកនោះដោយពាក្យថាចូលសងប្រាក់ដែលចំពាក់អញនោះមកអ្នកនោះក៏ទម្លាក់ខ្លួនក្រាបចុះនៅទៀបជើងសូមអង្វរថាសូមមេត្តាបងអង្គឲ្យទូមង្គមសិនខ្ញុំនឹងសងជូនអ្នកតែវាមិនព្រមទេត្រឡប់បានជាចាប់អ្នកនោះនាំទៅដាក់គុកវិញតរតែបានសងបំណុលរួចការពួកគូកនគេបានឃើញការនោះមានចិត្តឈឺឆ្អាលណាស់ក៏នាំគ្នាទៅទូដល់ចវាយ
ពីការទាំងប្រមាណដែលកើតមកច្វាយក៏ឲ្យគេទៅហៅបាវនោះរួចមានបន្ទូថាណែអាបំរាអាក្រក់អញបានលែងទីបំណុលពីឯងហើយតើពីព្រោះឯងបានអង្វរដល់អញដូច្នេះតើមិនគួរឲ្យឯងអាណិតមេត្តាដល់គូកនឯងដូចជាអញបានអាណិតមេត្តាដល់ឯងដែរទេឬអីច្វាយក៏មានសេចក្តីក្រោធហើយបញ្ជូនវាទៅឲ្យមេភូមិឃុំតើតែបានសងបំណុលនោះគ្រប់ចំនួនយ៉ាងនោះអ្នករាល់គ្នាមិនអត់ទោសការរំលងរបស់បងប្អូនឲ្យស្ម័គ្រពីចិត្តទេនោះព្រះពុទ្ធបិតានៃខ្ញុំដែលគង់ថាសួរទ្រង់ក៏នឹងប្រព្រឹត្តនឹងអ្នករាល់គ្នាដូច្នោះដែរយើងគិតត្រូវថាព្រះអង្គពេញដោយក្តីមេត្តាព្រះអង្គអត់ទោសព្រះអង្គស្រឡាញ់ព្រះអង្គអត់ទោសតែដល់ពេលខកពីនេះព្រះអង្គយើងអត់មើលយើងភ្លេចព្រះអង្គអត់ទោសមាន condition ណា condition ហ្នឹងមានមួយព្រះទៀតគឺមួយបងប្អូនឯងហ្នឹងឯងជាមួយមនុស្សទូទៅបើយើងអត់អត់ទោសជាមួយបងប្អូនយើងទេព្រះអង្គក៏អត់អត់ទោសឲ្យយើងដែរអញ្ចឹងមកដល់ពេលខ្លះយើងតែមានចងល់សួរថាជឿព្រះយូរក៏ពិបាកដែរជឿព្រះអង្គយូរអីឃើញតែគេអ្នកអត់ជឿព្រះគេមានឯងអត់ជឿព្រះឯងជឿព្រះដែរតែក្រជាងអ្នកអត់ជឿទេអ្នកអត់ជឿខ្លះគេអត់ជឿមែនប៉ុន្តែគេធ្វើទៅព្រះបន្ទូអ្នកខ្លះគេកាន់ពុទ្ធសាសនាមែនប៉ុន្តែគេប្រើតែទឹកស្ដីមួយពីងាត់ឯកម្មចងពីគេអត់ចេះគុំណាផងដល់ពេលឯងងាកគុំគេជាត្រូវព្រះបន្ទូក៏គេកាន់សាសនាផ្សេងគេស្គាល់ព្រះក៏ដែរប៉ុន្តែត្រូវចាំថាព្រះបន្ទូព្រះអាប់ឡាយមកទាំងអស់ដូចច្បាប់ផលប្រទេសមួយចឹងតែច្បាប់ចេញអនុម័តហើយមិនថាអ្នកឯងបកប្រឆាំងបកកាន់អ្នកឯងហ្វេនបកប្រឆាំងឬក៏ហ្វេនបកកាន់អំណាចទេវាត្រូវទៅគ្រប់ច្បាប់ចុះចូលច្បាប់ទាំងអស់ហ្នឹងច្បាប់មានឥទ្ធិពលលើទាំងអស់ហ្នឹងហើយដូចគ្នានគរព្រះអញ្ចឹងតែព្រះអង្គចែងច្បាប់មកហើយមានថាតើអ្នកឯងជឿព្រះមកបានច្បាប់មានឥទ្ធិពលលើណាអ្នកឯងអត់ជឿព្រះក៏ត្រាប់ព្រះនឹងមានឥទ្ធិពលលើព្រោះព្រះជាម្ចាស់ចក្រវាលដូចយើងក្នុងប្រទេសកម្ពុជារដ្ឋាភិបាលជាម្ចាស់ប្រទេសអញ្ចឹងជាអ្នកគ្រប់គ្រងប្រទេសអញ្ចឹងរដ្ឋាភិបាលចែងច្បាប់អ្នកឯងបកប្រឆាំងអ្នកឯងអត់គ្រប់ត្រួតបកកម្មអំណាចក៏អ្នកឯងនៅតែត្រូវគ្រប់ច្បាប់របស់ប្រទេសហ្នឹងដែរអត់មានគេមកចាប់ទេខ្ញុំអត់ពាក់មួកពាក់កញ្ចក់ថាខ្ញុំហ្វេនបកប្រឆាំងអត់ទេអត់មានថាអ្នកហ្វេនបកប្រឆាំងចឹងរួចខ្លួនមានណាគេនិយាយអញ្ចឹងដល់អត់តិចទៅជិះម៉ូតូទៅក្រៅមើលទៅពេលមានពលិអត់មានមួកមានកញ្ចក់ជាប់ងាប់ទៅទាំងអស់ចង់ហ្វេនបកណាក៏ដែរអញ្ចឹងនៅក្នុងកោប្រះដូចគ្នាចង់អ្នកឯងជឿព្រះដែរជឿព្រះដែរតែអ្នកឯងធ្វើមិនត្រូវព្រះបន្ទូអត់ពើទៅប៉ុណ្្នឹងគេអត់ជឿព្រះតែគេធ្វើត្រូវព្រះបន្ទូគេបានពើហើយមិនបាច់ឆ្ងល់ថាខ្ញុំជឿព្រះយូរហើយមិនខកខ្ញុំពិបាកម៉េចចូលជឿព្រះក៏គុំលឹះអ្នកអត់ជឿទៀតខឹងបងប្អូនលឹះអ្នកអត់ជឿទៀតចូលពើមកពីណាហើយហើយដែលយើងទទួលបានគឺអាហារសលៀកពាក់ហើយនឹងទីជំរកហ្នឹងព្រះអង្គដែលព្រះអង្គធានាថាយើងបានបងឲ្យបងឲ្យខ្វះឲ្យអត់បាយឲ្យអត់កន្លែងនៅទេធានាហ្មងតែពពរដែលលើសហ្នឹងគឺសំដៅលើយើងធ្វើទៅព្រះបន្ទូព្រះអង្គហ្នឹងហើយចាំព្រះអង្គថាកុំឲ្យទូថាពាក្យអបយោជន៍កុំធ្វើរឿងអបយោជន៍ច្រើនពេកចឹងអាទិដ្ឋានពេលខ្លះយើងអ្នកខ្លះអត់ដឹងទិដ្ឋានអីទិដ្ឋានតែប៉ុណ្្នឹងស្ដីទិដ្ឋានព្រះប្រែយេស៊ូតែប៉ុណ្្នឹងតែព្រះឆ្លើយគេជីវិតគេមកគូខ្ញុំធ្លាប់បកវិសាននៃពេលដែលយើងធ្វើទៅព្រះបន្ទូគាត់ថាយើងគិតមកដល់បាត់គាត់ថាគិតទេថាចង់បានអីមកដល់ហើយដូចគ្រូហុងគាត់ surprise សម្បីជើងទទួលគាត់អភិសិទ្ធគាត់គាត់ថាគិតថាចង់បានជើងទទួលជើងទទួលមកដល់ហោះមកហ្មងហោះមកទៅ
ហើយសួរថាហេតុអីបានប្រអប់ឆ្លងលឿនទៅរឿងមានប្រយោជន៍ដូចគ្រូហុងគាត់ចង់បានទូទួលក៏មិនចង់មើលខ្លួនឯងណាក៏មិនបងសុំទូទួលមកចាក់រឿងមើលណាមិនសុំទូទួលមកមើលរឿង Hollywood ណាសុំទូទួលដើម្បីគ្នាយើងទាំងអស់គ្នាឲ្យមើលស្លាយឃើញអត់អញ្ចឹងហ្នឹងរឿងមានប្រយោជន៍ហើយមកបងឆ្លងលឿនហើយដូចយើងក្រុមភ្លេងសុំក្រុមភ្លេងមិនបងសុំក្រុមភ្លេងដើម្បីទៅលេងអកេះនៅ restaurant ណាមានសុំក្រុមភ្លេងដើម្បីមានសុំឧបករណ៍ភ្លេងដើម្បីបង្កើតវងភ្លេងបើផលិតកម្មណាយើងបាក់ដើម្បីគ្នាយើងដើម្បីបងប្អូនយើងអញ្ចឹងបងឆ្លើយលឿនចាំបើយើងសាកសុំអត់បញ្ញោចមើលសុំរឿងអត់បានការបងសុំ PlayStation 5 មួយទុកលេង GTA អឺហើយចេះថោកមួយរាប់ពាន់ហើយអញ្ចឹងមកថានគរព្រះហើយនៅនគរលោកីនៅក្បែរគ្នាទេងាកទៅជើងបន្តិចចូលនគរព្រះងាកជើងបន្តិចចូលលោកីអញ្ចឹងឲ្យយើងប្រយ័ត្នកន្លែងហ្នឹងហើយព្រះអង្គចង់ឲ្យយើងចូលនគរព្រះហើយថ្ងៃហ្នឹងមានពីរចំណុចសំខាន់សំខាន់ទី1គឺចំណីអាហារត្រូវចាំថាព្រះអង្គធ្វើមកបាយពេល3បាយញ៉ាំ3ពេលអត់ចេះខ្វះទេធ្វើកន្លែងនៅធ្វើទលៀមពាក់កំភៃព្រះអង្គធានាឲ្យទេរៀនយល់ចិត្តព្រះអង្គសិនស្វែងរកនគរព្រះអង្គសិនស្វែងរកហាតៃព្រះអង្គសិនទៅហើយព្រះអង្គតោះហ្នឹងព្រះអង្គសងអីវិញទេកំភៃពេកកំរំពេកអមែនហើយចំណុចទី2ចង់ចូលនគរព្រះត្រីរតួបងប្អូនខ្លួនឯងហើយនៅកន្លែងនេះបងប្អូនមិនត្រឹមតែអត់ទោសឲ្យបងប្អូនខ្លួនឯងទេសំណួរសួរតាតើបងប្អូនចង់អត់ទោសឲ្យខ្លួនឯងហើយនៅមិនអត់ទោសអ្នកតានេះចង់អត់ទោសខ្លួនឯងហើយនៅបើសិនជាយើងអ្នកខ្លះដូចពាក្យថាព្រះអង្គថាស្រឡាញ់អ្នកតាដូចខ្លួនឯងស្រឡាញ់តែអ្នកតាខ្លួនឯងអត់ស្រឡាញ់ហើយដល់ពេលក៏អត់ទោសអត់ទោសនឹងខ្លួនអត់អ្នកតាដល់ពេលអត់ទោសឲ្យតែអ្នកតាមិនខ្លួនឯងអត់ទោសឲ្យសោះនឹកឃើញកំហុសពីមុនរហូតចងខ្លួនឯងរហូតអើខ្ញុំមិនគួរណាពីមុនខ្ញុំមិនគួរណាអញ្ចឹងសោះខ្ញុំមិនគួរនៅតែខ្ញុំមិនគួរណាឲ្យរងថ្ងៃមានរស់ក្នុងអតីតកាលណាគេហៅថាបច្ចុប្បន្នតាហើយនៅតែចងខ្លួនឯងនៅនឹងអត់ព្រមអត់ទោសឲ្យខ្លួនឯងទេអញ្ចឹងតាស្រែខ្លួនឯងអត់ទោសខ្លួនឯងសិនហើយចាំតែអត់ទោសអ្នកតាបើបងប្អូនអត់តន់ចេះអត់ទោសខ្លួនឯងទេបងប្អូនក៏អត់ចេះអត់ទោសអ្នកតាដែរអញ្ចឹងនគរព្រះព្រះអង្គចង់ឲ្យយើងចូលនគរព្រះអង្គឲ្យយើងចេះសប្បាយចិត្តហើយយើងចេះមានអំណរជាមួយនឹង53ពេលកន្លែងយើងរស់នៅសលៀកពាក់យើងនឹងបន្តមកទៀតឲ្យបងប្អូនចេះអត់ទោសខ្លួនឯងផងហើយអត់ទោសអ្នកតីដែរអញ្ចឹងថ្ងៃនេះគឺបងប្អូនអត់ចេះអត់ទោសខ្លួនឯងទេបងប្អូនអត់ចេះអត់ទោសអ្នកតីទេអញ្ចឹងរៀនអត់ទោសខ្លួនឯងដើរទៅមុខហើយស្រឡាញ់បងប្អូនបងប្អូនយើងណាក៏អត់ខោដែរហើយត្រូវចាំថារាល់ថ្ងៃយើងតយុទ្ធអត់មានតយុទ្ធមួយមនុស្សណាម្នាក់សោះហ្មងម្នាក់ក៏អត់ដែរគឺយើងតយុទ្ធជាមួយតែអំណាចនេះស្ដីងឹតទេអញ្ចឹងខ្ញុំអានមួយម៉ាត់ដើម្បីបងប្អូនអាចងាយអត់ទោសឲ្យបងប្អូនយើងបានអានមួយពាក្យទេគូហុងញញឹមដល់មកគូហុងហើយខ្ញុំសុំតែមួយខហ្នឹងឯងគូហុង612អេពីសូតជំពូក6ខ12ត្បិតអ្នករាល់គ្នាមិនតយុទ្ធនឹងសាច់ឈាមទេគឺនឹងពួកគ្រប់គ្រងពួកមានអំណាចនិងពួកម្ចាស់ទាំងងឹតនៅលោកីនេះវិញហើយតោះនឹងអំណាចអាក្រក់ខាងវិញ្ញាណនៅឋានដ៏ខ្ពស់ឃើញអត់បងប្អូនមិនតយុទ្ធនឹងសាច់ឈាមទេអញ្ចឹងមានថាសាច់ឈាមអត់មានណាម្នាក់ជាសត្រូវយើងទេអត់មានសោះហ្មងអត់មានម្នាក់ហ្មងអញ្ចឹងបងប្អូន
ច្រឡំថាមនុស្សជាសត្រូវយើងគឺអត់ត្រូវមួយព្រះទូព្រះអង្គទេអញ្ចឹងសូមបងប្អូនចាំនៅកន្លែងនេះអត់យើងអត់មានសត្រូវទេមនុស្សទាំងអស់ជាបងប្អូនយើងទេយើងអត់តយុទ្ធមួយសត្រូវជាមនុស្សទេពីយើងតយុទ្ធតែជាមួយអរិយទេហើយ3ចំណុចស្កប់ចិត្តចំណៃអាហារសម្លៀកបំពាក់ទីកន្លែងរស់នៅបងប្អូនហើយស្វែងរកព្រះឲ្យឃើញសិនបងនឹងប្រទានអ្វីៗមកតាមក្រោយទី2រៀនអត់ទោសឲ្យខ្លួនឯងរៀនអត់ទោសបងប្អូនព្រោះយើងជាពាក់ព្រះអង្គបងប្អូនយើងធ្វើខុសមួយយើងប៉ិនកចកដៃតែបើយើងធ្វើខុសមួយព្រះអង្គពីកោតតំហងខុសគ្នាច្រើនមួយឥឡូវទីហោឲ្យសាមញ្ញមួយ20រៀលយើងថាពីកមកកាក់10រៀលភាពធៀបជាមួយនឹងប្រាក់2000លៀនដុំយើងដាក់ក្បាយគ្នាមើលមួយដុំប្រាក់2000លៀនដុំមកមួយកាក់កាក់ធម្មតានោះពីកនៅក្បាយដាក់ទៅគ្នាមើលអាមួយដូចកណ្ដោភ្នំអញ្ចឹងអាមួយមើលមិនឃើញអញ្ចឹងយើងធ្វើខុសមួយព្រះអង្គវាធំហ่ะឯសាប្រងអ្នកបកកើតយើងហើយយើងអត់ទទួលស្គាល់ព្រះហើយយើងសាក់សម័យមើលកាលយើងអត់ទាន់ជឿព្រះយើងជេរព្រះប៉ុណ្ណាគាត់ថាអ្នកគៀបស្អាតនឹងល្អដាក់អទេសេះកោបកោបជេរបាត់ហើយយើងអត់ទាន់ជឿព្រះយើងជេរព្រះយើងប្រមាថព្រះហើយព្រះដែលបកកើតយើងហើយបងប្អូនយើងអត់ទាន់បងប្អូនយើងណាជេរយើងផងអត់ទាន់បងប្អូនណាវាយយើងបាច់ក្បាលហែកហូរឈាមហ្នឹងអញ្ចឹងចំណុចទី3តែចាំថាអត់មានយើងអត់មានសត្រូវទេមនុស្សទាំងអស់មិនមែនជាសត្រូវយើងបងប្អូនទៅចាំកន្លែងនេះអរគុណព្រះអង្គសូមបង្គោលកម្មវិធីជុំគ្រូហុងវិញសប្ដាហ៍នេះទីទេគ្រូហុងអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលថ្ងៃនេះពិតជាអស្ចារ្យមែនទែនខ្ញុំជឿថាបងប្អូនមានបានច្រើនអំពីជីវិតដែលយើងរស់នៅក្នុងព្រះគ្រីស្ទហើយយើងត្រូវរៀនច្រើនដូចលោកគ្រូក៏បានចែកចាយអញ្ចឹងថាតែប៉ុណ្ណឹងទេព្រះអង្គតែប៉ុណ្ណឹងព្រះអង្គប៉ុណ្ណេះព្រះអង្គហ្នឹងមានទូចទេដោយសារយើងមើលទៅរៀងស្រាលពេកអញ្ចឹងណាអរគុណព្រះអង្គយើងនឹងបន្តកម្មវិធីយើងនៅបន្តិចទៀតប្រហែលជាកម្មវិធីយើងប្រហែលជាម៉ោងទៀតអញ្ចឹងណាបងប្អូនទៅរួយអ្ហ៎ទៅរួយអ្ហ៎បាទបងប្អូនទៅចុះខ្ញុំសល់បន្តិចទៀតចប់ហើយអរគុណព្រះអង្គហើយយើងនឹងមានអ្នកដែលគាត់នឹងចែកចាយអំពីអ្វីដែលគាត់រៀនបានសម្រាប់ការដែលលោកគ្រូគាត់បានចែកចាយពីព្រះបន្ទូលថ្ងៃនេះអញ្ចឹងសូមជឿនដល់បងស្រីម្នាក់បាទដែលគាត់ត្រូវជាប្រពន្ធរបស់លោកយូសែបហើយដូច្នេះសូមបានស្វាគមន៍ខ្ញុំដើម្បីនេះស្វាគមន៍ខ្ញុំដើម្បីជួយខ្ញុំក្នុងការស្វាគមន៍គាត់បាទច្រឡំនេះមិនបាទសូមជឿនបងស្រីកាវរីតាបាទបាទខ្ញុំជម្រាបសួរម៉ាក់យាយនិងលោកគ្រូអ្នកគ្រូទាំងអស់គ្នាអូយសប្បាយចិត្តមែនទែនហើយអត់ពេលឃើញបងប្អូនច្រើនចឹងរៀងញ័រជើងដែរតាតែអីដូចថាខ្ញុំអង្គុយតិចអញ្ចឹងទៅចាញ់តិចទៅរៀងញ័រខ្លួនអញ្ចឹងបើសំឡេងញ័រអីក៏ប្រកាន់ណាបងប្អូនអរគុណព្រះអង្គអរគុណលោកគ្រូកងវិលកូនដែលលាសម្រាប់មេរៀននៅថ្ងៃនេះនៅកោព្រះនៅចិត្តបង្កើយខ្ញុំសប្បាយចិត្តមែនទែនដែលបានរៀនមេរៀនពីមួយសប្តាហ៍ទៅមួយសប្តាហ៍ឃើញថា
បតិកលាមែនតែនបងប្អូនយកស្របអត់អាទិត្យមុនគឺយើងបានរៀនតកតងនឹងថាព្រះអង្គចង់ឲ្យយើងរស់នៅជីវិតនៅផែនដីដូចអារម្មណ៍យើងដូចនៅឋានសួគ៌អញ្ចឹងព្រះអង្គចង់ឲ្យយើងរស់នៅបែបហ្នឹងហើយមកដល់អាទិត្យនេះគឺគាត់បានបន្តចូលមកមេរៀនទៀតថាបតិកទៅទាញយើងតិចទៀតយើងរស់នៅឋានសួគ៌ទាំងអស់គ្នាអរគុណព្រះអង្គអញ្ចឹងខ្ញុំសូមចាប់ដើមនឹងចែកចាយអ្វីដែលខ្ញុំបានរៀនគឺត្បងឡើយគឺខ្ញុំមើលឃើញថាឪពុកម្ដាយទាំងអស់មិនថាឪពុកម្ដាយខ្ញុំឪពុកម្ដាយបងប្អូនទាំងអស់គ្នាមិនថាគាត់មានគាត់ក្រឬក៏គាត់ឈឺគាត់ជាឬក៏គាត់ជាអ្នកដែលមានកិត្តិយសធំឬក៏ទាបប៉ុន្តែក្តីស្រឡាញ់ពួកគាត់អត់ចាញ់គ្នាត្រូវអត់បងប្អូនដែលគាត់ស្រឡាញ់ដល់កូនកូនគាត់គឺក្តីស្រឡាញ់គាត់ខ្លាំងហើយគាត់គិតគូរអនាគតកូនកូនគាត់ទាំងអស់មិនថាគាត់ដូចថានៅសមត្ថភាពទាបខ្សោយយ៉ាងណាប៉ុន្តែក្តីស្រឡាញ់គាត់ម្នាក់វិញគឺអត់ចាញ់គ្នាទេដោយការដែលគាត់គិតគូរអនាគតកូនគាត់អញ្ចឹងទៅពេលខ្ញុំក៏លេចមកមើលខ្លួនខ្ញុំដូចគ្នាដែរដឹងខ្ញុំគិតរឿងអីយត់បងប្អូនខ្ញុំទោះខ្ញុំអត់តែមានគម្រោងនឹងយកកូនក៏ដែរប៉ុន្តែពេលខ្លះអង្គុយគេក៏នៅនឹកឃើញថាមានកូនទៅយើងរៀបចំអីទុកអីគាត់អញ្ចឹងណាតើគាត់គួររៀនសាលាល្អមិនអីមិនគិតគូររួចស្រេចពេលខ្លះអត់មានគម្រោងយកប៉ុន្តែយើងគិតដល់ពួកគាត់ពេលខ្ញុំសម័យអារម្មណ៍ហ្នឹងទៅខ្ញុំគិតដល់បហាតីព្រះអង្គគឺព្រះអង្គជាឪពុកហើយនៃគ្រប់ជាតិសាសន៍ហើយព្រះអង្គដូចថាធំធេងមែនតែនដែរព្រះអង្គបង្កើតយើងតាមរូបភាពព្រះអង្គជាកូនព្រះអង្គហើយព្រះអង្គជ្រើសរើសយើងហើយព្រះអង្គសូនផ្ដោះដៃចឹងតើព្រះអង្គរៀបចំល្អយ៉ាងណាទៅចឹងដូចដែរឪពុកម្ដាយយើងទាំងអស់គ្នាគិតគូរដូចដែរយើងនឹងកំពុងគិតគូរដល់អនាគតកូនយើងដូចគ្នាដែរពេលខ្ញុំដាក់អារម្មណ៍នៅទៅបានដឹងថាព្រះអង្គឲ្យយើងរស់នៅផែនដីនឹងក៏ពិតមែនប៉ុន្តែព្រះអង្គចង់ឲ្យយើងរស់នៅក្នុងជីវិតមួយដែរងាយស្រួលហើយស្រាលអត់មានបន្ទុកអ្វីរស់នៅដូចរស់នៅឋានសួគ៌នៅលើផែនដីដូចដែលលោកគ្រូគាត់បានចែកចាយអញ្ចឹងគឺហើយនឹងចាប់ដើមមួយទៀតតកតងនឹងសេចក្តីអធិដ្ឋានដែលព្រះអង្គសព្ផាតីសេចក្តីអធិដ្ឋានរបស់យើងម្នាក់ៗហ្នឹងគឺមែនពីអត្តវិជ្ជារបស់យើងផ្ទួនមែនយើងនិយាយតដែរព្រះអង្គអត់សព្ផាតីទេប៉ុន្តែពាក្យអត្តប្រយោជន៍ហ្នឹងគឺដោយសារតែយើងរកបំពេញការអធិដ្ឋានហ្នឹងបំពេញតែសេចក្តីពងប្រាថ្នារបស់យើងដូចថាយើងជាអំពើបាបរបស់យើងអញ្ចឹងទៅជាពាក្យដែលព្រះអង្គអត់សព្ផាតីដែរព្រះអង្គសព្ផាតីឲ្យយើងអធិដ្ឋានយ៉ាងណាឲ្យជាក្តីស្រឡាញ់ដូចថាយើងអធិដ្ឋាននឹកចាំដល់បងប្អូនយើងជាការដែលយើងដែលព្រះអង្គសព្ផាតីបែបហ្នឹងអរគុណព្រះអង្គហើយខ្ញុំបានរៀនទៀតថាព្រះគម្ពីរអត់អាចកំបាំងទេព្រោះព្រះអង្គបានទុកឲ្យកូនព្រះអង្គទាំងអស់គ្នាយើងទាំងអស់គ្នាបើព្រះគម្ពីររៀនគឺយើងនឹងបានយល់ពីបហារតីព្រះអង្គដែលបហារតីព្រះអង្គគឺចង់ឲ្យយើងស្រាលពីបន្ទុកហ្នឹងគឺត្រឹមតែអាហារ3ពេលក្នុងថ្ងៃហ្នឹងយើងសុំព្រះអង្គត្រឹមថ្ងៃហ្នឹងយើងអត់ខ្វល់ខ្វាយថ្ងៃស្អែកចឹងហើយកន្លែងហ្នឹងស្រាដោយសារអីដោយសារតែបើបន្ទុកយើងធ្ងន់ដោយសារតាយើងគិតដូចជាញោមចឹងគិតដល់ថ្ងៃស្អែកហើយខាន់ស្អែកទៀតហើយគិតដល់មួយខែពីរខែឬក៏មួយឆ្នាំពីរឆ្នាំទៅមុខដល់ណាដល់ណយយូរទៅ
មានអារម្មណ៍ថាគៀងគៀងនៅនឹងហើយអត់ចង់ធ្វើអីព្រោះគិតទៅមុខទៀតមើលអត់ឃើញនឹងថាខ្លួនឯងទៅដល់នេះទៅដល់នោះវែងខ្លួនឯងតែម្នាក់ឯងអញ្ចឹងណាដោយសារតែអត់បានទុកចិត្តព្រះអង្គអត់បានមើលព្រះបន្ទូលព្រះអង្គអញ្ចឹងហើយបានជាលោកគ្រូលើកថាព្រះបន្ទូលព្រះអង្គអត់មានអាចកំបាំងទេគ្រាន់បើកមកយើងមើលអានហើយយើងយល់គឺព្រះអង្គឲ្យយើងស្កប់ចិត្តនឹងអាហារ៣ពេលហើយរស់សប្បាយចិត្តនៅក្នុងថ្ងៃហ្នឹងដូចមេរៀនតពីអតីតមុនដែរគឺសប្បាយចិត្តហើយទុកលំបាកថ្ងៃហ្នឹងយើងគិតថ្ងៃហ្នឹងយើងកុំគិតថ្ងៃស្អែកកុំខ្វល់ខ្វាយថ្ងៃស្អែកហើយយើងរស់នៅដោយធ្វើកិច្ចការងារដែលយើងមានថ្ងៃហ្នឹងឲ្យអស់ពីចិត្តនឹងហើយគឺជានគរឋានសួគ៌នៅផែនដីដែលយើងរស់នៅស្រាលអត់មានបន្ទុកអីទៀតទាំងអស់អរគុណព្រះអង្គហើយនឹងមួយចំណុចទៀតដែលព្រះអង្គអត់ចង់ឲ្យយើងខ្វល់ខ្វាយហ្នឹងគឺដោយសារតែបើយើងអាឡ័យតែខ្វល់ខ្វាយរឿងអាហារ៣ពេលហើយខ្វល់ខ្វាយអីគឺយើងអត់មានពេលស្វែងរកព្រះអង្គអញ្ចឹងព្រះថាបន្ទុកយើងធ្ងន់ពេកអញ្ចឹងឲ្យបានជាព្រះអង្គឲ្យយើងថាយើងស្កប់នឹងថ្ងៃហ្នឹងសប្បាយថ្ងៃហ្នឹងយើងអត់មានខ្វល់អីទាំងអស់រួចហើយយើងខំរកព្រះអង្គវិញអញ្ចឹងព្រះអង្គសន្យាឲ្យធម្មហា៣ពេលគឺព្រះអង្គចិញ្ចឹមយើងរស់គឺដូចលោកគ្រូបានប្រៀបធៀបជាមួយនឹងសត្វទៀតសត្វស្លាប់ជាអីដែលព្រះអង្គនៅចិញ្ចឹមគេចិត្តរំរាំមនុស្សទៀតអញ្ចឹងជឿជាក់លើព្រះបន្ទូលព្រះអង្គនឹងចិញ្ចឹមយើងរស់ដើម្បីឲ្យយើងកុំខ្វល់ខ្វាយរឿងសាច់ឈាមនឹងទៀតដើម្បីយើងបានស្វែងរកព្រះបន្ទូលព្រះអង្គទាំងអស់គ្នាដោយពេលដែលយើងស្វែងរកព្រះបន្ទូលព្រះអង្គទាំងអស់គ្នាទៅគឺពេលយើងធ្វើត្រូវតាមព្រះបន្ទូលព្រះអង្គព្រះពរនឹងហូរមកហូរហៀរលើបងប្អូនទាំងអស់គ្នាហើយចុងក្រោយហ្នឹងដែលលោកគ្រូគាត់លើកថាមាន3ចំណុចគឺទី1ចំណុចអាហាររស់នៅសំលៀកបំពាក់កន្លែងស្នាក់នៅគឺព្រះអង្គសន្យានឹងបំពេញមកគ្រប់ហើយធ្វើម៉េចយើងព្រះអង្គចង់បំពេញកន្លែងហ្នឹងដើម្បីឲ្យយើងទាំងអស់គ្នាស្វែងរកព្រះអង្គឲ្យឃើញហើយព្រះអង្គនឹងប្រទានពរឲ្យទី2គឺអត់ទោសឲ្យបងប្អូនយើងជាពិសេសតំបងឡាយអត់ទោសឲ្យខ្លួនឯងសិនអញ្ចឹងពេលខ្លះភ្លេចចំណុចនឹងដែរភ្លេចអត់ទោសឲ្យខ្លួនឯងអញ្ចឹងចេះតែប្រកាន់ខ្លួនឯងចេះតែបន្ទោសខ្លួនឯងរាល់ថ្ងៃអញ្ចឹងអញ្ចឹងទៅយើងធ្វើអីអត់ចេញទេតែយើងនៅស្មុគស្មាញក្នុងចិត្តគំនិតរបស់យើងអញ្ចឹងអត់ទោសខ្លួនឯងដោះលែងខ្លួនឯងហើយបងប្អូនយើងមើលលែងឃើញកំហុសព្រោះយើងអត់តយុទ្ធជាមួយសាច់ឈាមទេយើងតយុទ្ធជាមួយខាងវិញ្ញាណអាក្រក់ពួកគ្រប់គ្រងពួកមានអំណាចអញ្ចឹងហើយបងប្អូនយើងណាម្នាក់ដែលខាងសាច់ឈាមគឺមិនមែនជាសត្រូវរបស់យើងទេហើយទី3គឺយើងអត់មានសត្រូវអរគុណព្រះអង្គខ្ញុំអស់ហើយអរគុណព្រះហើយមកខ្ញុំលើកពាក្យមួយចាប់អារម្មណ៍ទេពាក្យសំខាន់សុខចិត្តសบายចិត្តបាទនឹងនៃខ្ញុំណាហើយថាស្មើនៃខ្ញុំខ្ញុំអ្នកបកស្រាយនៃសบายចិត្តមានថាសบายនៃចិត្តចិត្តយើងហ្នឹងមែនអេអរគុណព្រះអង្គយើងភ្លេចថាសบายនៃចិត្តចិត្តយើងពាក្យខ្មែរអស្ចារ្យសบายចិត្តសบายនៃចិត្តចិត្តយើងអេមែនអរគុណព្រះអង្គហើយយើងមកដល់ទីបញ្ចប់ហើយហើយខ្ញុំពិតជាអរគុណព្រះអង្គមែនទែនសម្រាប់ថ្ងៃនេះដែលបានបងប្អូនជួបជុំគ្នាហើយវាជាឱកាសដែរដោយសារខ្ញុំគិតថានេះជាអ្វីដែលព្រះអង្គចង់ឲ្យខ្ញុំនិយាយគឺខ្ញុំចង់អរគុណដល់បងប្អូនទាំងអស់គ្នាហើយទី1គឺអរគុណដល់លោកគ្រូកូនីលីហើយនិងបងស្រីអ្នកគ្រូម៉ាក់តេឡាដែលគាត់ទទួលយើងតាំងពីថ្ងៃសៅរ៍ពេលខ្លះគាត់ទទួលតាំងពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យ
ចឹងគឺទទួលមួយសប្តាហ៍ពេញដូច្នេះសូមបានជួយទៀតដៃខ្ញុំសម្រាប់អរគុណគាត់បាទមិនត្រឹមតែប៉ុណ្្នឹងគាត់ថែមទាំងសេចក្តីស្រឡាញ់នឹងថារបស់ញ៉ាំអែមបាទមួយទៀតហើយអរគុណដល់ម៉ាក់យាយដែលតែងតែចូលរួមជាមួយនឹងយើងនៅថ្ងៃអាទិត្យទោះបីពិបាកក្នុងការធ្វើដំណើរប៉ុន្តែម៉ាក់យាយនៅតែមកចង់អរគុណដល់ម៉ាក់យាយហើយចេះដៃសម្រាប់ម៉ាក់យាយដែរបាទអរគុណព្រះហើយមួយទៀតគឺសម្រាប់បងនិចបាទបងនិចគាត់និយាយថាបងនិចសុំកាហ្វេមួយបានព្រៀងហើយកាហ្វេគឺឆ្ងាញ់ឈ្ងុយហើយអ្វីពិសេសនោះគឺអត់អស់លុយបាទដូច្នេះចង់ទះដៃអរគុណមកបងស្រីបាទហើយអរគុណដល់ក្រុមចម្រៀងដូចជាលោកគ្រូចុះសែបងតៃហើយមីកាបងអ្នកគ្រូម៉ាក់តេឡាតេឡាបាទហើយសម្រាប់ការដឹកនាំនៅថ្ងៃនេះពិតជាអស្ចារ្យមែនទែនហើយខ្ញុំចង់ទះដៃអរគុណដល់ពួកគាត់ផងដែរបាទបាទហើយមួយទៀតខាងមីឌៀបាទដូចជាបងគេឌៀនគាត់បានវាយស្លាយហើយស្រួលក្នុងការដែលយើងជ្រៀងហើយសម្រាប់សោនបាទតែខ្ញុំអាចនិយាយទៅបងប្អូនឮច្បាស់ចង់ចេះដៃដល់បងគេឌៀនហើយនឹងហូសេបាទហើយមួយទៀតបងណាតិចទៀតតិចទៀតហើយមួយទៀតដល់ក្រុមមហាកម្លាំងកូនសិស្សរបស់ខ្ញុំដែរគឺគាត់បានសម្អាតនៅទីនេះហើយដោយសារថ្ងៃនេះខ្ញុំបកគោលទៅពួកគាត់ដោយសារខ្ញុំរៀងអស់កម្លាំងដែរដូច្នេះដូចជារេវិកាសេណុចហូសេបាទចាំគាត់ចាំឃើញបាទហើយបញ្ជាក់តិចថាប្អួយខាងក្រៅពីមុនយើងមានរឿងដីអញ្ចឹងណាប៉ុន្តែសេណុចគាត់បានទៅសម្អាតហើយហើយឃើញថាស្អាតមែនទែនហើយការរៀបចំខាងក្នុងក៏បានស្អាតដូច្នេះសូមតែដៃដល់ពួកគាត់ផងដែរបាទហើយជាពិសេសបាទជាពិសេសណាជាពិសេសអរគុណដល់ខ្ញុំបាទហើយចុងក្រោយគឺអរគុណដល់ប្រពន្ធខ្ញុំបាទហើយនឹងបងបងនៀតនិងហ្វាមីបាទហ្វាមីផងហើយបាទបងបងបែនអូខេហើយអូផ្លេចមួយសំខាន់សំខាន់គឺប្អូនស្រីឌីណាគាត់គឺចាត់ចែងទាំងអស់បើអត់គាត់ទេពួកយើងអត់មានអីញ៉ាំទេបាទអរគុណដល់ឌីណាបាទដូចជាអស់ហើយអស់ហើយអូអរគុណបាទហ្នឹងហើយអរគុណអរគុណអីដូច្នេះឥឡូវលោកគ្រូចុះសាវគាត់ចង់មានមកបត់ដែរបាទបត់មិញហ្នឹងបត់បាទអូបត់មិញហ្នឹងមែនហ្នឹងហើយអូសំណពេលទីថាបាទសូមអញ្ជើញចឹងតាមសបាយអញ្ជើញទាំងអស់គ្នាខ្ញុំជួយជ្រៀងដែរចឹងបានជ្រៀងជ្រៀងមួយគ្នាមកជ្រៀងទាំងអស់គ្នាទាំងអ្នកក្រំជ្រៀងដែរបងខាងក្រុមអាចជ្រៀងបានជ្រៀងដែរមិនដាណៃយើងខ្ញុំបានបរសុនឡើងស
ធំរីតគងកាន់ផងត្រង់ឆាំមកដល់សូមអើយបំនងព្រះរាជហឫទ័យសូមរែងនៅដីផែនភូមិសាគរសេសោចន់ឡោទីកន្លែងណាសូមប្រទានអាហារប្រចាំថ្ងៃសូមប្រប្រណីអភ័យទោសាសូមគោនូនគូនអោយលាផុនជើចាញ់បូអាស្រូវអស់ផ្លូវកែខៃសូមរំដោរូបគូនអោយមានសេរីផុនពីក្តីអាក្រងដែលនាំសៅមកត្បិនរីចេស្តានឹងសេរីលោរងរឿបបជារបត្រងស្ទឹងស្ទេជាជារបផងត្រងអកលជានិញជារបផងត្រងអកលជានិញអមែមែជាតំងទៅតង់អរគុណដល់លោកគ្រូចុះសែបាទតែខ្វះចង្គុយទីអរគុណព្រះអង្គយើងអធិដ្ឋានជាមួយគ្នាសម្រាប់ថ្ងៃនេះយើងប្រជុំជាមួយគ្នាដល់ការអធិដ្ឋានព្រះយេស៊ូវទុំគុំពិតជាអបគុណទ្រង់សម្រាប់ឱកាសនេះដែលយើងខ្ញុំទាំងអស់គ្នាបានចូលមកថ្វាយបង្គំព្រះអង្គហើយយើងបានប្រកបគ្នាទាំងការញ៉ាំទាំងការសួរសុខទុក្ខគ្នាព្រះអង្គអើយពិតជាមានអំណរមែនទែនព្រះយេស៊ូវហើយអបគុណទ្រង់សម្រាប់ព្រះវត្តមានព្រះអង្គបានគង់នៅទីនេះជាមួយនឹងយើងខ្ញុំម្នាក់ៗហើយបានគ្រប់គ្រងកម្មវិធីថ្វាយបង្គំព្រះអង្គបានប្រកបដោយរលូនផងដែរព្រះអង្គហើយសូមព្រះអង្គបានប្រទានពរដល់បងប្អូនយើងខ្ញុំដែលគាត់ត្រូវធ្វើដំណើរទៅវិញសូមព្រះអង្គបានប្រទានពរកុំឲ្យមានបញ្ហាអ្វីនោះឡើយហើយម្យ៉ាងទៀតព្រះអង្គអើយគឺបន្ទុករបស់គាត់គឺបានរលាយហើយលែងមាននៅក្នុងជីវិតរបស់ផងគាត់ហើយសូមឲ្យមានអំណរសេចក្តីស្រឡាញ់ហើយគ្រប់ទីកន្លែងដែលគាត់ទៅគឺបានពោពេញទៅដោយភាពសុខសាន្តនិងមេត្រីផងដែរព្រះយេស៊ូវហើយទុំគុំនិងអនុវត្តសម្រាប់រៀននៅថ្ងៃនេះតែឲ្យយើងខ្ញុំបានស្កប់ចិត្តហើយឲ្យយើងខ្ញុំចេះអត់ទោសដល់បងប្អូនរបស់យើងខ្ញុំហើយឲ្យយើងខ្ញុំបានស្រឡាញ់ដល់បងប្អូនរបស់យើងខ្ញុំហើយមនុស្សឯទៀតហើយជាពិសេសនោះគឺគ្មានសត្រូវនៅក្នុងជីវិតរបស់យើងខ្ញុំឡើយ
អរគុណទ្រង់ហើយសូមបញ្ចប់នៅថ្ងៃនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសូមព្រះអង្គប្រទានពរបងប្អូន